ូនសាច់ជាតិមិនដងទៀតនៅឱកាសចុងក្រោយនេះខ្ញុំចង់និយាយអំពីមេរៀនជីវិតដែលតាក់ទងជាមួយនឹងការកសាងមិត្តភាពវាគឺជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ផងវាជាការពិចារណាឃើញរបស់ខ្ញុំផងខ្ញុំយល់ថាមនុស្សម្នាក់ម្នាក់បងប្អូនដើម្បីឲ្យការសហការនេះមួយការប្រើមនុស្សនេះពីរសហការមានន័យថាយើងរស់ស៊ីជាដៃគូចូលគ្នាដល់ពេលយើងប្រើមនុស្សមានន័យថាគឺជាមនុស្សដែលយើងជួលយកមកប្រើធ្វើការឲ្យយើងឬក៏វានៅក្នុងក្របខ័ណ្ឌនៃការទទួលខុសត្រូវណាមួយរបស់យើងឧទាហរណ៍ថាយើងជាប្រធានខេត្តប្រធានក្រុមណាមួយយើងមានមនុស្សដែលយើងត្រូវប្រើឬយើងត្រូវធ្វើការជាមួយជាបទពិសោធន៍ខ្លួនខ្ញុំផ្ទាល់ខ្ញុំថាបើសិនណាជាបងប្អូននៅមានសេចក្តីសង្ស័យចំពោះបុគ្គលនឹងទេសូមបងប្អូនកុំប្រើមនុស្សនឹងដែលខ្ញុំនិយាយអំពីរឿងសេចក្តីសង្ស័យនឹងគឺខ្ញុំនិយាយដល់សេចក្តីស្មោះត្រង់មិនមែននិយាយអំពីសមត្ថភាពរបស់មនុស្សឡើយយើងទុកចិត្តនឹងគឺចង់ផ្ដោតទៅលើសេចក្តីស្មោះត្រង់របស់បុគ្គលនឹងមិនមែនទុកចិត្តលើសមត្ថភាពរបស់គាត់ទេអ្នកខ្លះយើងទុកចិត្តទៅលើសេចក្តីស្មោះត្រង់របស់គាត់តែយើងអត់ទុកចិត្តទៅលើសមត្ថភាពរបស់គាត់ទេថាកុំឲ្យអានឹងបើកឡានអានឹងវាអត់សូវស្រួលទេបើកយ៉ាប់បុកគេអានឹងវាតាក់ទងជាមួយនឹងសមត្ថភាពដែលអ្វីខ្ញុំចង់និយាយគឺតាក់ទងជាមួយនឹងសេចក្តីស្មោះត្រង់ទុកចិត្តទៅលើសេចក្តីស្មោះត្រង់សម្រាប់ខ្លួនខ្ញុំផ្ទាល់ជាបទពិសោធន៍ហើយខ្ញុំចង់ចែកបទពិសោធន៍នឹងទៅដល់ប្រជាប្រដ្ឋបើអ្នកនៅមានការសង្ស័យទៅលើបុគ្គលណាមួយសូមអ្នកកុំប្រើបុគ្គលហ្នឹងពីព្រោះវានឹងគ្មានប្រសិទ្ធភាពលទ្ធផលនៃការងារហ្នឹងមិនល្អទេមនុស្សដែលសង្ស័យគេជាប់ជាប្រចាំបងប្អូនមិនមែនជាមនុស្សល្អទេជាទូទៅអាចមកពីខ្លួនយើងវាខូចដល់ពេលអញ្ចឹងចេះតែសង្ស័យគេហ្នឹងវាអត់ស្វាងទី2គឺជាមនុស្សដែលអត់មានសមត្ថភាពមើលមនុស្សដល់ពេលខួរក្បាលរបស់ខ្លួនឯងមើលវាមិនយល់ខ្លួនឯងចាប់ដើមសង្ស័យគេទាំងពីរទាំងបងប្អូនជាមនុស្សមិនល្អបងប្អូនចេះតែសង្ស័យគេព្រោះខ្លួនឯងវាខូចទាំងបងប្អូនអត់មានសមត្ថភាពមើលគេហើយបងប្អូនចេះតែសង្ស័យទាំងពីរចំណុចហ្នឹងបងប្អូនត្រូវដឹងថាបងប្អូនមិនអាចប្រើមនុស្សធ្វើការឲ្យមានប្រសិទ្ធភាពបានឡើយហេតុអ្វីបានខ្ញុំនិយាយអញ្ចឹងបងប្អូនបើសិនណាជាមនុស្សនឹងវាខូចចូលមកដល់ភ្លាមឬប្រស័យតយងជាមួយនឹងយើងក្នុងរយៈពេលណាមួយហើយយើងមើលទៅវាមានភិនគួរឲ្យសង្ស័យពិតណាស់វាគឺជារឿងសំគួរណាស់ដែលយើងមិនត្រូវប្រើវាប្រើទៅលើសេចក្តីស្មោះត្រង់វាអាចនឹងបោកយើងវាអាចនឹងធ្វើឲ្យយើងខកចិត្តអញ្ចឹងបើសិនណាជាបងប្អូនបានមើលឃើញថាបុគ្គលនឹងមានភិនគួរឲ្យសង្ស័យសូមកុំប្រើមនុស្សនឹងពីព្រោះវាសង្ស័យហើយបន្តិចទៅវាកើតរឿងមិនស្រួលហ៎នឹងទី1គេវាមិនស្រួលយើងវាស្រួលហើយយើងវាល្អហើយប៉ុន្តែអានឹងជាមនុស្សដែលគួរឲ្យសង្ស័យដល់ពេលអញ្ចឹងបងប្អូនមិនត្រូវប្រើមនុស្សនឹងទេពីព្រោះការងារវានឹងមិនមានប្រសិទ្ធភាពឡើយយើងសង្ស័យហ្នឹងរឿងមិនល្អមុខតកើតមានឡើងមួយទៀតគេជាមនុស្សល្អមនុស្សត្រឹមត្រូវមានសេចក្តីស្មោះត្រង់គេឲ្យតម្លៃយើងគេមានសេចក្តីស្មោះត្រង់ចំពោះយើងប៉ុន្តែមនុស្សយើងហ្នឹងគឺជាមនុស្សសង្ស័យមិនស្វាងមិនស្វាងបងប្អូនណាអ្នកដែលគេស្មោះត្រង់ចំពោះយើងពេលណាយើងសង្ស័យគេមិនឈប់មិនឈរបងប្អូនមនុស្សអស់កម្លាំងចិត្តបងប្អូនស្ទង់ទឹកចិត្តខ្លួនឯងអាយើងល្អសោះគេចេះតែសង្ស័យមានន័យថាគេមិនបានឲ្យតម្លៃយើងទេដល់ពេលអញ្ចឹងបងប្អូនឬមួយបងប្អូនសម្រាប់ចិត្តថាដើរចេញឬមួយទៀតបងប្អូនលេងអាក្បាច់ខូចដែរយេអញស្មោះត្រង់ជាមួយយូហើយវានៅតែមើលឃើញថាអញមិនស្មោះត្រង់អញ្ចឹងបើត្រូវស៊ីបានអញស៊ីដល់តែយើងស៊ីបានយើងស៊ីទៅអាអ្នកដែលសង្ស័យយើងគេថាម៉េចយេគេថាឃើញអញសង្ស័យឥឡូវត្រូវហ៎ប៉ិនសួរថាតើអាយើងស៊ីហ្នឹងតើកើតមកពីអីកើតមកពីយើងសង្ស័យគេ
ឬកើតមកពីគេគ្មានសេចក្តីស្មោះត្រង់ចំពោះយើងអញ្ចឹងសរុបមកវិញទាំងយើងជាមនុស្សខូចចេះតែសង្ស័យគេក៏មិនត្រូវប្រើមនុស្សក៏មិនត្រូវប្រើមនុស្សហ្នឹងបងប្អូនប្រើទៅវាអត់ប្រសិទ្ធភាពទោះបីគេនឹងស្មោះត្រង់ចំពោះយើងថ្ងៃណាមួយគេអស់ចិត្តនឹងយើងគេដើរចេញទៅឬគេលេងយើងម្ដងពីព្រោះគេមើលឃើញថាសេចក្តីស្មោះត្រង់របស់គេវាអត់តម្លៃចំពោះយើងដូច្នេះការងាររបស់យើងវានឹងត្រូវបរាជ័យទាំងពីរបងប្អូនទាំងយើងជាមនុស្សល្អហើយអានឹងវាមានភិនគួរឲ្យយើងសង្ស័យក៏មិនត្រូវប្រើទាំងគេស្មោះត្រង់រួចហើយយើងចេះតែសង្ស័យដោយទី1យើងនឹងវាខូចយើងវាមិនទុកចិត្តគេព្រោះអីព្រោះនឹកឃើញខ្លាចគេខូចដូចយើងដែរទាំងទី2អាគេហ្នឹងយើងហ្នឹងវាអត់មានសមត្ថភាពមើលហ្មងយើងមិនខូចទេតែយើងអត់មានសមត្ថភាពមើលហ្មងទាំងពីរចំណុចហ្នឹងបងប្អូនក៏ការងាររបស់បងប្អូនអត់ប្រសិទ្ធភាពពីព្រោះអីមនុស្សដែលស្មោះត្រង់ចំពោះបងប្អូនឬមួយគេដើរចេញពីយើងឬមួយគេលេងយើងមកក្បាច់ហើយត្រូវមើលឲ្យឃើញថាគេដើរចេញពីយើងក៏ដោយគេលេងយើងមកក្បាច់ក៏ដោយខែតគឺមកពីយើងកុំមកនិយាយថាឃើញអញសង្ស័យវាឥឡូវត្រូវមែនមែនចឹងទេណាបងប្អូនមើលច្បាស់អាអ្នកដែលគេស្មោះត្រង់យើងគេទ្រាំអត់បានចំធ្វើការជាមួយយាយប៉ែកហ្នឹង4 5ឆ្នាំហើយស្មោះត្រង់ចង់ងប់វានៅតែមិនឲ្យតម្លៃយើងទៀតលេងឲ្យមកក្បាច់ទៅដូច្នេះសរុបមកវិញទាំងយើងជាមនុស្សល្អរួចហើយយើងសង្ស័យគេវាមានភិនកន្លែងណាមួយដែលធ្វើឲ្យយើងសង្ស័យក៏មិនត្រូវប្រើឬមួយយើងជាមនុស្សខូចមនុស្សអត់សមត្ថភាពរួចហើយយើងសង្ស័យមនុស្សល្អក៏មិនត្រូវប្រើសរុបមកវិញខ្ញុំនិយាយថាសូមកុំប្រើឬសហការជាមួយមនុស្សដែលអ្នកសង្ស័យពេលព្រោះលទ្ធផលវានឹងមិនបានល្អឡើយជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំបើសិនណាជាយើងជាមនុស្សដ៏ស្មោះត្រង់នេះមួយទី2យើងគឺជាមនុស្សដែលមានសមត្ថភាពវែកញែកនេះ2មនុស្សដែលមកប្រស្រ័យតាក់ទងជាមួយនឹងយើងយើងអាចអាកាត់គេបានដោយត្រឹមត្រូវហើយនឹងភ្លាមភ្លាមពេលព្រោះយើងជាមនុស្សស្មោះត្រង់យើងជាមនុស្សត្រឹមត្រូវយើងអាចកាត់គេដោយត្រឹមត្រូវអត់មានលំអៀងឡើយទី2យើងមានបទពិសោធន៍យើងមានបញ្ញាយើងអាចបែងចែកយ៉ាងលឿនបំផុតមិនមែនយើងទុកចិត្តលើគេទេតែយើងទុកចិត្តលើបញ្ញារបស់យើងលើខួរក្បាលលើបទពិសោធន៍របស់យើងអញ្ចឹងយើងអាចបែងចែកបានយ៉ាងត្រឹមត្រូវហើយនឹងយ៉ាងរហ័សកាលណាអ្នកមិនទុកចិត្តមើលទៅឃើញភិនអ្នកគៀវាចាញ់កុំធ្វើការជាមួយរាប់អានធម្មតាមានក្នុងមានក្រៅជាមួយនឹងឯងពីព្រោះឯងជាមនុស្សខូចនិយាយមិនឲ្យដឹងថាអញស្អប់ឯងទេក៏ប៉ុន្តែឲ្យអញចូលជាមួយឯងអត់ទេអាក្រក់ចំពោះបុគ្គលដែលគួរអាក្រក់អត់អាក្រក់ឯងល្អត្រឹមត្រូវមនុស្សនឹងសមនឹងឲ្យយើងធ្វើអញ្ចឹងសំខាន់បំផុតស្របជាមួយនឹងមនសិការរបស់យើងកុំឲ្យមានវបដិសរិយក្នុងដួងចិត្តរបស់យើងទី2បើអ្នកមើលឃើញថាអ្នកនឹងស្មោះត្រង់ហើយបើកចំហភ្លាមឬមួយអ្នកអាចប្រាប់ឬមិនប្រាប់ក៏បានដែរសកម្មភាពដែលយើងស្រឡាញ់ឲ្យតម្លៃទៅលើសេចក្តីស្មោះត្រង់ដែលយើងបានមើលឃើញវាអាចធ្វើឲ្យបុគ្គលនឹងបានដឹងឬអ្នកអាចប្រាប់គេថាសម្រាប់ខ្ញុំមើលឃើញថាអ្នកជាមនុស្សដែលមានតម្លៃខ្ញុំបានបើកចិត្តដើម្បីឲ្យតម្លៃអ្នកហើយនឹងបង្កើតទំនាក់ទំនងជិតស្និទ្ធបងប្អូនក្រុមគ្រួសារយើងជាមួយនឹងអ្នកហើយនៅសល់តែអ្នកទេនៅសល់តែអ្នកទេតើអ្នកធ្វើខ្លួនឲ្យមានតម្លៃឬអត់បងប្អូនអាចនិយាយចឹងជាមួយគេឬមិនបាច់និយាយទេដោយសារសកម្មភាពរបស់បងប្អូនទៅបងប្អូនស្រឡាញ់គេបងប្អូនរាប់អានគេហើយសូមឲ្យទៅពីយើងមុនសូមឲ្យទៅពីយើងមុនខាងយើងក៏យើងតាំងចិត្តទៅពីខ្លួនយើងមុនអ្នកក្នុងបើស្នាជាគេបានការអប់រំពីយើងទៅការបណ្ដុះបណ្ដាលពីយើងទៅក៏គេបើកចិត្តមករកយើងមុនគ្មានអ្នកណាចាំអ្នកណាឡើយប៉ិនជាទូទៅយើងត្រូវមើលខ្លួនយើងត្រូវបើកចិត្តទៅគេមុនដល់គិតក្នុងចិត្តរបស់យើងថាគេនេះគឺជាមនុស្សមានតម្លៃសមឲ្យយើងស្មោះត្រង់ជាមួយគេតាមផ្លូវហ្នឹងបងប្អូនបងប្អូនអាចនឹងរើសបានមិត្តដ៏ជិតស្និទ្ធប៉ុន្តែបើសិនណាជាបងប្អូនសង្ស័យមួយជីវិតរបស់បងប្អូនណាមិនអាចរកមិត្តបានជិតស្និទ្ធសោះឡើយដោយសារសេចក្តីសង្ស័យរបស់បងប្អូនមានតែផ្លូវដែលបងប្អូនទុកចិត្ត
ទៅលើមនុស្សដែលបងប្អូនមើលហើយគួរឲ្យទុកចិត្តរួចហើយបងប្អូនបើកចំហទេជាផ្លូវដែលបងប្អូនអាចរកបានមិត្តដ៏ស្មោះត្រង់នៅក្នុងជីវិតរបស់បងប្អូនហើយបងប្អូនត្រូវដឹងណាសម្រាប់អ្នកណាមិនដឹងសម្រាប់ខ្លួនខ្ញុំណាបងប្អូនមិត្តដែលស្មោះត្រង់មិត្តដែលស្លាប់រស់មានតម្លៃលើសអ្វីទាំងអស់ពេលព្រោះខ្ញុំអាចចំណាយអ្វីទាំងអស់ដើម្បីសាងមិត្តនឹងខ្ញុំអាចចំណាយលុយខ្ញុំអាចចំណាយពេលវេលាខ្ញុំអាចចំណាយតំណែងខ្ញុំអាចបូជាគ្រប់បែបយ៉ាងទាំងអស់ដើម្បីស្ទូចមិត្តភាពនឹងមកដូច្នេះមានន័យថាមិត្តភាពនឹងគឺជារបស់ដែលខ្ញុំឲ្យតម្លៃជាងអ្វីទាំងអស់ក្នុងជីវិតរបស់ខ្ញុំហេតុអ្វីបងប្អូនពីព្រោះយើងមើលទៅមនុស្សគឺអញ្ចឹងវាគ្មានអ្វីធំធេងថ្លៃថ្លាប្រសើរជាងមនោសញ្ចេតនារបស់មនុស្សនិងមនុស្សឡើយលុយកាក់យើងអាចរកបានมันមានតម្លៃស្មើនឹងមនោសញ្ចេតនាទេហើយបានយ៉ាងដឹងមនសិការជាមនុស្សមានតែទៅតាមផ្លូវនឹងទេណាបងប្អូនទើបបងប្អូនអាចកសាងមិត្តភាពដ៏ស្មោះត្រង់បើបងប្អូនចេញតាមផ្លូវសង្ស័យមួយជីវិតរបស់បងប្អូនកុំសង្ឃឹមឲ្យសោះកុំសង្ឃឹមឲ្យសោះគ្មានទេហើយតាមផ្លូវនឹងបងប្អូនត្រូវត្រៀមចិត្តឲ្យហើយបងប្អូនអាចនឹងខកចិត្តក៏ប៉ុន្តែសម្រាប់មនុស្សបែបហ្នឹងបងប្អូនមនុស្សដែលឲ្យតម្លៃទៅលើគេហ្នឹងហើយស្មោះត្រង់ចំពោះគេមុនណាបងប្អូនខ្លាចណាស់ខ្លួនយើងធ្វើខុសទៅលើគេសង្ស័យទៅលើគេពេលព្រោះកំហុសបែបហ្នឹងវានឹងបង្កើតឲ្យយើងនៅវិបដិសារីកាលណាយើងស្មោះជាមួយគេគេក្បត់យើងនាំឲ្យយើងឈឺចាប់ក៏ប៉ុន្តែមិនមែនវិបដិសារីទេដល់ពេលគេស្មោះជាមួយយើងប៉ុន្តែយើងក្បត់គេយើងសង្ស័យគេគេទ្រាប់មិនបានគេដើរចេញពីយើងយើងធ្វើកំហុសទៅលើគេមនុស្សល្អមានវិបដិសារីវិបដិសារីបងប្អូនវាយខ្លួនយើងទោះបីយើងក្របភួយក៏នៅតែវាយយើងបានដែរសម្រាប់នៅល្អដល់ពេលការឈឺចាប់អត់ខ្លាចទេឃើញមុខហែងដើរសម្ដៅទៅហ្មងកន្លែងណាក៏យើងអត់លក់ឯផ្លូវមកប្រទេសខ្មែរយើងមិនលក់ទេផ្លូវដើរទៅកន្លែងណាក៏យើងខ្លាចដែរក៏ប៉ុន្តែបើយើងខូចលើគេកន្លែងខ្លះយើងទៅឯងយើងលក់ដុំដុំមិនមែនជាផ្លូវដែលខ្ញុំធ្លាប់ដើរឡើយខ្ញុំដើរផ្លូវហ្នឹងណាបងប្អូនបានជាខ្ញុំរើសបានមិត្តល្អច្រើនណាស់បងប្អូនហេតុអីថាខ្ញុំទៅមុនខ្ញុំតាំងចិត្តទៅមុនសួរតាតាទៅតាមផ្លូវហ្នឹងខ្ញុំធ្លាប់ជួបការបោកប្រាស់ថាជួបរាប់មិនអស់ឯងបងប្អូនរាប់មិនអស់ឯងប៉ុន្តែមានតែផ្លូវហ្នឹងទេដែលអាចកសាងបានមិត្តល្អបើយើងបានឲ្យតម្លៃទៅលើមិត្តភាពហ្នឹងថាវាខ្ពស់ដូច្នេះរឿងអីដែលយើងខ្លាចការឈឺចាប់យើងត្រូវទៅតាមផ្លូវហ្នឹងដើម្បីកសាងមិត្តល្អរបស់យើងឲ្យតែបងប្អូនដើរនៅផ្លូវហ្នឹងបងប្អូនដាច់ខាតក្នុងជីវិតរបស់បងប្អូនជឿចុះជឿជាក់លើសេចក្តីល្អរបស់បងប្អូនចុះបងប្អូននឹងបានជួបមិត្តជួបមិត្តដែលពិតប្រាកដក្នុងជីវិតរបស់បងប្អូនពីព្រោះបងប្អូនធ្វើមុនបងប្អូនទៅមុនហើយបើបងប្អូនចាប់ដើមសង្ស័យហើយមកជីវិតរបស់បងប្អូនដាច់ខាតបងប្អូនមិនរើសបានមិត្តដ៏ស្មោះត្រង់ឡើយមិនមែនយើងមិនសង្ស័យទេបងប្អូនមនុស្សខ្លះចូលមកគួរឲ្យសង្ស័យហ្មងបើសង្ស័យហើយកុំប្រើវាបើប្រើវាហើយត្រូវរកឲ្យឃើញនៅភាពមិនសង្ស័យជាមុនសិនធ្វើការងារធំរឹតតែត្រូវការទំនុកចិត្តបែបហ្នឹងពីព្រោះយើងមិនអាចធ្វើការងារហ្នឹងតែឯងបានទេដូចខ្ញុំជាប្រធាន LDP ជាប្រមុខរបស់ LDP បើខ្ញុំមិនទុកចិត្តពីណាខ្ញុំទុកចិត្តតែខ្លួនឯងសួរថាតើខ្ញុំធ្វើការងារនៅខេត្តកើតឯងខ្ញុំដាក់ភ្នែកខ្ញុំនៅតាមខេត្តកើតដែលខ្ញុំដើរគ្រប់ទៅខេត្តទៅចុះ24ខេត្តក្រុងខ្ញុំត្រូវដើរទាំងអស់ទៅចុះមិនຕົកចិត្តអណាសោះអញ្ចឹងມັນធ្វើតែ24ខេត្តក្រុងឯងនៅតាមឃុំទៀតនោះនៅតាមស្រុកទៀតនោះតើខ្ញុំអាចធ្វើការងារដ៏ធំមួយគឺដឹកនាំចលនាបដិវត្តក្នុងប្រទេសនឹងបានអត់បើខ្ញុំគឺជាមនុស្សដែលមិនຕົកចិត្តពីណាទាំងអស់ធ្វើការអត់បងប្អូនធ្វើវាអត់កើតឧទាហរណ៍ថាយើងមានចម្ការ100ចម្ការចំការមរិច100ចំការយើងមិនអាចដើរមើលចំការមរិច្ចរបស់យើងទាំងអស់បានទេឧទាហរណ៍ថាយើងចង់ស្ទង់កម្ដៅពីព្រោះមរិច្ចវាមានកម្ដៅរបស់វាកម្ដៅអាចស៊ូបានពី24ទៅ35អង្សាតែប៉ុណ្ណោះដើម្បីស្ទង់កម្ដៅក្នុងចំការមរិច្ចយើងដើរមើលអត់បានទាំងអស់អញ្ចឹងយើងធ្វើឧបករណ៍ស្ទង់កម្ដៅដាក់គ្រប់ចំការទាំងអស់រួចហើយយើងនៅផ្ទះយើងខនត្រូលតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីមើលចំការមួយមួយយើងត្រូវទុកចិត្តទៅលើឧបករណ៍ដែលយើងបានធ្វើដោយដៃយើងពេលណាយើងបើកអ៊ីន
internet ចំការនៅសៀមរាបវាឲ្យសញ្ញាមកថា24អង្សាចំការនៅកំពង់សោម28អង្សាអនុ32 33អង្សាអនុ37 38អង្សាសួរតាហេតុអីបានយើងຕົកចិត្តកែវស្ទង់កម្ដៅរបស់យើងពីព្រោះយើងធ្វើដោយដៃយើងយើងមិនមែនຕົកចិត្តកែវស្ទង់ទេតែយើងຕົកចិត្តលើសមត្ថភាពរបស់យើងក្នុងការធ្វើកែវស្ទង់ហ្នឹងដូចគ្នាមកខ្ញុំបងប្អូននៅតាមខេត្តមួយមួយខ្ញុំមានមនុស្សដែលខ្ញុំຕົកចិត្តពីព្រោះបើខ្ញុំមិនធ្វើបែបនេះខ្ញុំមិនអាចធ្វើការងារធំបានទេឧទាហរណ៍ថានៅខេត្តណាមួយនៅខេត្តសៀមរាបខ្ញុំຕົកចិត្តពីណាស្រាប់តែមានពីណាមួយមកឆ្លោះជាមួយនឹងអ្នកហ្នឹងខ្ញុំសួរថាតើម្នាក់ហ្នឹងឆ្លោះមួយពីណានៅសៀមរាបហ្នឹងថាឆ្លោះជាមួយមនុស្សម្នាក់ដែលខ្ញុំຕົកចិត្តហ្នឹងខ្ញុំថាឈប់និយាយប៉ុណ្ណឹងបានណាប៉ុណ្ណឹងបានណាគឺអាចដឹងថាពីណាខុសពីណាត្រូវបាត់ហើយខ្ញុំច្បាស់លាស់ណាស់បងប្អូនខ្ញុំច្បាស់លាស់ណាស់ហើយមិនដែលខុសទេបងប្អូនពីព្រោះអីពីព្រោះយើងស្គាល់មនុស្សនឹងច្បាស់ណាស់វាមិនដែលខូចតតសោះមនុស្សណាទៅឆ្លោះមួយមនុស្សនឹងកើតបងប្អូនសឹងថាស្លូតជាងខ្ញុំទៅទៀតបើសិនណាវាមានលក្ខណៈបែបហ្នឹងមនុស្សអាចទៅឆ្លោះជាមួយវាកើតទៅបងប្អូនបើចង់បញ្ជាក់ការពិតសួរទៅទៀតហើយវាឆ្លោះមួយអាណាទៀតអាណានៅខាងណាគេប្រាប់ថាអាមួយទៀតក៏នៅខាងម្នាក់ហ្នឹងដែរអូអូខេបើបានតែពីរអ្នកហើយបាច់សួរទៀតទេមិនបាច់សួរទៀតទេដូចមនុស្សទៅចំការអញ្ចឹងគេថាក្នុងចំការមានរឿងអីអីចេះខ្ញុំសួរថាពីណាខ្លះរាយការប្រាប់ខ្ញុំមកសិតតំនឹងដែលខ្ញុំអត់ទុកចិត្តរួចស្រេចបន្ទាប់មកទៀតខ្ញុំសួរថាមើលកុំរាប់មួយរាប់ពីរមកគ្រាន់តែរាប់ពីរមកខ្ញុំថាអឺបានណាឈប់និយាយខ្មួយឈប់និយាយឈប់និយាយអញ្ញុលហើយខ្មួយឯងជាមនុស្សប្រភេទម៉េចហាអ្នករាយការជាមនុស្សប្រភេទម៉េចខ្ញុំច្បាស់លាស់ណាស់ទៅដល់ចំការវិញខ្ញុំនិយាយឲ្យខ្លីសួរស្ដាប់ខ្ញុំប្រាប់ថាឥឡូវនេះបងបងបកគលភារកិច្ចឲ្យអូនហើយអ្នកណាដែលអូនមិនពេញចិត្តអូនលេងទៅចុះអូនធ្វើមិនឲ្យតែចំការទៅមកបងទុកចិត្តអូនអូនចង់ដកពីណាក៏ដកទៅពីព្រោះបងយល់ថាវាដល់កម្រិតដែលត្រូវអាកាត់ហើយអូនបងទុកចិត្តអូនធ្វើទៅបងប្អូនហើយធ្វើរបៀបហ្នឹងយើងបានមិត្តភាពដែលស្លាប់រស់អាត្រង់ហ្នឹងដែលខ្ញុំនិយាយទៅកាន់សមាជិករបស់យើងខ្ញុំថាអញជាប្រធានអញទុកចិត្តសមាជិករបស់ខ្លួនដល់កម្រិតហ្នឹងមនុស្សដែលអញបានពិសោធន៍ជាមួយនឹងជាមួយរួចទៅហើយបើអញអត់ទុកចិត្តអញអត់ធ្វើការជាមួយនេះតែអញទុកចិត្តរួចហើយគឺអញធ្វើការអញដាក់កំណត់ថាអញបានឲ្យតម្លៃលើឯងហើយនៅសល់តែខ្លួនឯងទេប៉ុន្តែបងប្អូនណាបើបងប្អូនរកឃើញភាពល្អជាសន្តានរបស់បុគ្គលនឹងសន្តានมันអាចប្រែប្រួលទេយើងថាបើសិនណាជាថ្ងៃណាមួយអ្នកឯងប្រែប្រួលអានឹងជារឿងរបស់អ្នកឯងទេអញទុកចិត្តហើយក៏ប៉ុន្តែសន្តានណាបងប្អូនមិនប្រែប្រួលឲ្យសន្តានដូចសន្តានសំស៊ីមិនប្រែប្រួលទេសន្តានឲ្យតែរកឃើញថាជាសន្តានដែលយើងហៅថាអត្តចរិតគឺមិនប្រែប្រួលឡើយយើងទុកចិត្តលើបទពិសោធន៍របស់យើងចុះបើអញប្រធានអញទុកចិត្តសមាជិកដល់ម្លឹងហើយចុះឯងខែងឯងស្ដាប់អញយល់ហើយបាត់ឯងចូល LDP ស្រាប់តែលើតែអញតំណោះមួយអាណាងខ្ញុំចង់ដឹងរឿងហ្នឹងមើលរឿងហ្នឹងវាយ៉ាងម៉េចបងប្អូនខ្ញុំមានអារម្មណ៍ថាខ្លួនខ្ញុំអស់តម្លៃជាមួយនឹងគេដែលខ្ញុំនិយាយខាងដើមថាគេសង្ស័យយើងអាយើងស្មោះប៉ុណ្ណឹងហើយគេសង្ស័យលើយើងអូខេគេមិនបានទុកយើងក្នុងកែវភ្នែកទេនិយាយតែមួយម៉ាត់ណាឲ្យគេជឿខ្ញុំក៏ខ្ញុំអត់និយាយដែរខ្ញុំប្រើពាក្យថាម៉េចដូចដែលក្មួយបានយល់នឹងហើយណាក្មួយក្មួយយល់ថាម៉េចគឺចង់ហើយក្មួយបើបន្ថែមតិចទៀតពូមិនល្អដូចក្មួយទេទី1វាមិននៅក្នុងរឿងនឹងទេយើងនៅក្នុងរឿងនឹងទី2ត្រូវដឹងថាគុណធម៌របស់យើងខ្ពស់ជាងវាទី3សមត្ថភាពម៉េចវែកញែកគ្រាន់បើជាងវាហេតុអីបានជាវានៅក្រៅសាច់រឿងវាដឹងខ្លាំងម្ល៉េះវាអត់ទាំងសួរយើងផងវាស្ដាប់តែមួយរឿងរួចវាអាកាត់ត្មងក្មួយបើក្មួយអត់ទុកចិត្តប្រធានរបស់ក្មួយអញ្ចឹងក្មួយធ្វើការជាមួយប្រធានរបស់ក្មួយធ្វើអីការងារនេះធំណាស់ក្មួយណារុញមនុស្សខូចឲ្យទៅកាន់ការងារប្រទេសជាតិណាស់ក្មួយចាំឲ្យបាត់សេចក្តីសង្ស័យសិនចាំក្មួយមកធ្វើការបើមិនអញ្ចឹងទេទៅតាមផ្លូវគេបំបែកងាប់ហើយបងប្អូនបំបែកងាប់ហើយតោះតែច្បាស់លាស់ណាបងប្អូនហើយខ្ញុំនិយាយឲ្យខ្លីខ្ញុំថាបើក្មួយទុកចិត្តពូបាត់ថ្ងៃណាមួយពូអាក្រក់ក្មួយមិនបាច់តាមដានទេដើរទៅវាជួបហ្មងដើរទៅវាជួបហ្មងបងប្អូនប្រពន្ធប្រងមានសហាយមិនបាច់តាមដានបាច់សង្ស័យទេបើសង្ស័យកំការមួយប្រពន្ធហ្នឹងចាំយល់ឃើញថាល្អរួចហើយចាំការជាមួយហើយធ្វើខ្លួនឲ្យប្រពន្ធនឹងមានអារម្មណ៍ថាបានការជាមួយប្តីនឹងរកពីណាល្អលើប្តីនឹងមិនបានទេ
បើយើងធ្វើបបិននឹងហើយប្រពន្ធវាមានសហាយត្រូវដឹងថាមនុស្សនឹងយើងឲ្យតម្លៃខុសហើយហើយយើងទោះបីយើងមានតម្លៃប៉ុណ្ណាក៏ដោយក្នុងកែវភ្នែកនាងនាងមិនឲ្យតម្លៃមនុស្សធ្វើយើងទេឲ្យគេទៅចុះមិនបាច់សង្ស័យកុំឲ្យកើតការសង្ស័យពីយើងបើសិនណាជាវាមានរឿងមិនល្អគង់តាដាជួបអីអញ្ចឹងបានខ្ញុំនិយាយថាបើក្មួយຕົកចិត្តពូថ្ងៃណាមួយក្មួយដើរទៅវាប្រទះដោយក្មួយគ្មានសង្ស័យទេដើរទៅវាជួបរឿងតែហ្មងដឹងថាយើងខូចហ៎ក្មួយដើរមកសឹកក្បែរតាជាពូថាពូខ្ញុំຕົកចិត្តពូខ្លាំងហើយឥឡូវពូធ្វើបែបហ្នឹងពូមិនសមជាមនុស្សទេមិនបាច់ជេរខ្ញុំច្រើនទេបងប្អូនទឹកភ្នែកខ្ញុំហោហៀមកតែហ្មងព្រោះតែរឿងហ្នឹងហើយបានខ្ញុំមិនប្រព្រឹត្តទេទោះបីក្នុងទីងងឹតអាចកំបាំងប៉ុណ្ណាក៏ដោយខ្ញុំមិនប្រព្រឹត្តទេហើយវាមិនមែនជាសដានរបស់ខ្ញុំផងវាអត់ជាសដានទេខ្ញុំនិយាយនឹងដើម្បីអីបងប្អូនដើម្បីឲ្យយើងរឹងមាំឲ្យយើងរឹងមាំមានសមាជិកយើងខ្លះបងប្អូនមិនមែនថាអត់ទេក្នុងក្រុមមួយមួយបើអត់ហ្មងវាខុសដំណើរធម្មជាតិសូម្បីតែប្រពុតក៏មានមនុស្សមិនល្អជាមួយប្រពុតដែរចុះយើងវាត្រូវតែមានជារឿងធម្មតាគេថាអូយ LDP នឹងលើតែបែកលើតែបាក់ខ្ញុំថាកើតមកវាមានជំងឺជារឿងធម្មតាចុះជំងឺឆ្នាំទៅព្យាបាលរួចហើយមួយឆ្នាំនឹងឈឺទៀតទៅចុះវាស៊ីអេស៊ីអេទៀតវាឈឺទៀតណាបោះសម្អាតមួយសាទៅគណៈបកនឹងវាមានសុខភាពល្អ3 4 5ឆ្នាំក្រោយមានសម្រាមមកទៀតណាអញ្ចឹងត្រូវតែបោះសម្អាតពេលបោះសម្អាតនឹងតាំងស្មាសមាជិកគេសង្ស័យអញ្ចេះគេសង្ស័យអញ្ចឹងខ្ញុំប្រាប់ទៅវិញថាក្មួយបើក្មួយមិនຕົកចិត្តពូទេក្មួយកុំធ្វើការជាមួយពូក្មួយទៅខាងក្រៅរកឲ្យឃើញច្បាស់លាស់សិនថាពូជាមនុស្សខូចឲ្យដឹងថាជាមនុស្សខូចកុំចូលហើយបើច្បាស់លាស់ថាជាមនុស្សល្អហើយចាំចូលទោះបីក្មួយសង្ស័យក្នុងផ្លូវអីក៏ដោយពូខូចមែនក្មួយមិនសមຕົកចិត្តពូប៉ុន្តែបើពូល្អហើយក្មួយចេះតែសង្ស័យក៏ពូមិនអាចស្មោះត្រង់ជាមួយក្មួយពីព្រោះគេមិនមែនຕົកយើងក្នុងកៅភ្នែករបស់គេទេខ្ញុំដើរផ្លូវហ្នឹងបងប្អូនខ្ញុំបានមិត្តច្រើនណាស់ដែលជាទ្រព្យមានតម្លៃបំផុតក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំនិយាយថាខ្ញុំមានអារម្មណ៍ថាក្នុងពិភពលោកមិនមែនក្នុងស្រុកខ្មែរបងប្អូនមិនមានអ្នកណាមានមិត្តដែលស្មោះត្រង់ច្រើនជាងខ្ញុំទេក្នុងជីវិតដែលខ្ញុំប៉ងសំបីត្រឹមសំតែម្នាក់ក៏បានដែរបងប្អូនម្នាក់ក្នុងជីវិតខ្ញុំខ្ញុំថាមានភាពកក់ក្ដៅហើយតែមិនអញ្ចឹងទេបងប្អូនច្រើនណាស់បងប្អូនច្រើនណាស់អ្នកដែលស្រឡាញ់ខ្ញុំបងប្អូនគេមិនដាច់ចង់បានអីពីខ្ញុំទេមិនមែនដូចស្រឡាញ់លោកយុគដំតៃហ៊ុនសែនទេគេគ្មានស្រឡាញ់ទេបងប្អូនគេចង់បានទ្រព្យសម្បត្តិរបស់គាត់គេចង់បានតំណែងតួនាទីរបស់គាត់គេដើម្បីការពារផលប្រយោជន៍តួខ្លួនរបស់គេទេបើសិនណាជាគាត់ធ្លាក់បន់ណាមនុស្សនឹងរត់ចោលអស់ហើយបើខ្ញុំជាលោកយុរ៉ាន់ត្រៃហ៊ុនសែនណាខ្ញុំដេកស្រក់ទឹកភ្នែកអាណិតខ្លួនណាស់ដែលគេបោកពេញមួយជីវិតសម្រាប់ខ្ញុំវិញខ្ញុំឲ្យអីគេបងប្អូនខូចម៉ាស៊ីនត្រជាក់កណ្ដាលយប់កណ្ដាលយប់ជូនកម្មម៉ោង1ម៉ោង2បងប្អូនខ្ញុំនឹកក្នុងចិត្តថាយើងអស់ពុកមកដេកក្នុងក្រៅបន្តិចមកមានស្អីនៅចំការនោះបងប្អូនបងប្អូននឹងមានទូរស័ព្ទមិនមិនគ្នាមកមកទាំងយប់បងប្អូនមក2ម៉ោង3យប់គ្រាន់តែមកឃើញខ្ញុំចង់ស្រក់ទឹកភ្នែកថាក្មួយឯដល់ថ្នាក់នឹងក្មួយវាអត់សំខាន់អីទេក្មួយដេកពីម៉ោង2ម៉ោងទៀតវាភ្លឺទៅហើយក្មួយចាំភ្លឺចាំមកពូឲ្យពូគ្រាន់តែលឺថាពូអញ្ចឹងបានមកទាំងយប់លះបងដើម្បីពូក្មួយសុខចិត្តណាស់ក្មួយមកតាមផ្លូវក្មួយព្រៃក្មួយថាពូខ្ញុំសុខចិត្តណាស់ខ្ញុំជិះកាត់ព្រៃមកខ្ញុំសុខចិត្តណាស់បងប្អូនអ្នកដែលគ្មានមនោសញ្ចេតនាគេមិនយល់ទេគេមិនយល់ទេគេថាឯងឈួតទេឯងទៅកណ្ដាលយប់ខ្ញុំថាក្មួយមិនបាច់ទៅរៀបរាប់ប្រាប់គេទេក្មួយគេមិនយល់អំពីមនោសញ្ចេតនាបែបហ្នឹងទេសួរថាហេតុអីបានគេស្រឡាញ់យើងថាព្រោះយើងស្រឡាញ់គេដែរណាបងប្អូនយើងស្រឡាញ់គេដែរឲ្យទៅពីខ្លួនយើងទៅមុននេះគឺជារបៀបនៃការកសាងទំនុកចិត្តបងប្អូនខ្ញុំធ្វើចឹងបងប្អូនខ្ញុំធ្វើចឹងមើលពឹបអ្នកណាគួរសង្ស័យបែងចែកទុកម្ដងអ្នកណាដែលខ្ញុំຕົកចិត្តខ្ញុំរាប់អានមកកំណត់ក្នុងផ្លូវចិត្តរបស់ខ្ញុំថាខ្ញុំមិនបានធ្វើអីខុសលើអ្នកទេខ្ញុំបានឲ្យតម្លៃទៅលើអ្នកហើយនៅសល់តែអ្នកទេសួរថាទៅតាមផ្លូវហ្នឹងមានមនុស្សបោកមានមានមានមនុស្សកឡងទឹកចិត្តរបស់យើងគេអត់យល់ពីតម្លៃនៃការលះបង់របស់យើងចំពោះគេគេមិនឲ្យតម្លៃក៏ប៉ុន្តែមានតែផ្លូវហ្នឹងទេដែលយើងអាចបង្កើតមិត្តភាពដ៏ស្មោះត្រង់អញ្ចឹងបាទខ្ញុំនិយាយថាខ្ញុំនិយាយប្រាប់ថាក្នុងជីវិតរបស់ខ្ញុំខ្ញុំត្រូវការខ្ញុំឲ្យតម្លៃទៅលើមិត្តភាពដ៏ស្មោះត្រង់ធំជាងអ្វីទាំងអស់ខ្ញុំមកតាមផ្លូវដើម្បីស្វាស្វែងរកមិត្តភាពដែលស្មោះត្រង់ខ្ញុំជួបយាក់ខ្ញុំជួបខ្មោចព្រាយបិសាចខ្ញុំមកលាយខ្ញុំត្រូវបានគេធ្វើបាបតែខ្ញុំនៅតែទៅហេតុអីពីព្រោះក្នុងចិត្តរបស់ខ្ញុំមិត្តភាពបែបហ្នឹងមានតម្លៃណាស់ខ្ញុំត្រូវតែដើររកមិត្តរបៀបហ្នឹងខ្ញុំរកឃើញហើយខ្ញុំបានឲ្យតម្លៃលើមិត្តហើយនៅសល់តែមិត្តទេថាតើមិត្តត្រូវធ្វើយ៉ាងម៉េចត្រឡប់ទៅវិញបងប្អូនក្នុងសង្គមខ្មែរ
ភាគច្រើនណាស់គេនិយាយថាគេសង្ស័យនឹងគេរស់នៅគ្មានអ្នកបោកប្រាស់គេចេះតែសង្ស័យតែរហូតហើយគេបង្រៀនកូនចៅថាកុំទុកចិត្តពីណាសម្រាប់ខ្លួនខ្ញុំវិញខ្ញុំយល់ថាមនុស្សដែលខ្ញុំមើលហើយខ្ញុំមានការទុកចិត្តទៅបងប្អូនខ្ញុំយល់ថាបើរឿងអីកើតមានឡើងមិនមែនជាកំហុសរបស់ខ្ញុំទេគឺកំហុសរបស់អ្នកដើរផ្លូវហ្នឹងបងប្អូនសបូរមិត្តណាស់បងប្អូនកក់ក្ដៅណាស់ក្នុងពិភពលោកនេះក្នុងពិភពលោកដ៏រងានេះពិភពលោកងាបងប្អូនពីព្រោះវាកើតមកវាបែកវាបាក់វាធ្លុះវាធ្លាយអញ្ចឹងពេលនៅរស់ហ្នឹងបានមិត្តភាពនឹងហើយដែលធ្វើឲ្យយើងកក់ក្ដៅមិនមួយផងខ្ញុំសច្ចាត្រឹមតែមួយខ្ញុំថាសំណាងខ្ញុំហ្នឹងដល់ពេលជាក់ស្ដែងបងប្អូនហើយច្រើនណាស់បងប្អូនច្រើនណាស់សួរតើហេតុអីបានបាននិយាយខ្លីថាមកពីយើងមុនចាញ់ពីយើងមុនហើយចូលបើមនុស្សខ្លះគេនិយាយថាអូយអញធ្វើតែអញ្ចឹងល្អចឹងចឹងគេបោកអញណាស់អញឈប់ធ្វើខ្ញុំថាហើយមិនទាន់សណ្ដានអត់ទាន់សណ្ដានបើឲ្យឈប់បានសណ្ដានឈប់មិនបានសណ្ដានមកយើងគេបោក100ដងក៏នៅឈប់មិនបានឯសណ្ដានដោយប្រពន្ធខ្លះគាត់ខឹងប្តីមានស្រីគាត់និយាយថាណែមីស្រីខូចហ្នឹងមីប្រពន្ធចង់ឯងហ្នឹងវាបោកឯងទេដែលវាប្រកបគុណណាបើអញចង់បោកឯងក៏អញធ្វើបានដែរប៉ិនអញមិនបោកអញអាណិតប្តីគ្មានតែធ្វើបានទេគាត់និយាយធ្វើមិនបានទេអារបៀបបោកគេធ្វើមិនបានទេបងអូធ្វើមិនចាញ់ទេសន្តានរបស់យើងរឿងតម្លៃរបស់ប្រពន្ធទៀតខ្ញុំឃើញមនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយបើថាស្រឡាញ់គេខ្លាំងណាបងប្អូនភាកច្រើនចង់ឲ្យតែគេស្រឡាញ់វិញមនុស្សស្រីដែលចង់ឲ្យប្តីស្រឡាញ់ណាបងប្អូនជាទូទៅខ្ញុំស្ទើរប្រើពាក្យថាដូចអត់ផងគំដឹងអត់ដែរបានប្តីស្រឡាញ់វាគិតតែចង់ឲ្យប្តីស្រឡាញ់វាភ្លេចអំពីការលះបង់ដើម្បីប្តីស្រីដែលប្តីស្រឡាញ់បាត់មុខមិនបានណាបងប្អូនអត់ដែរនឹកឃើញដល់ការទៀមទាសេចក្តីស្រឡាញ់ទេមានតែការលះបង់ប្រាប់ថាបងខ្ញុំរៀបការជាមួយបងខ្ញុំឲ្យតម្លៃបងណាខ្ញុំឲ្យបងកន្លងខ្លួនខ្ញុំណាខ្ញុំពិតជាឲ្យតម្លៃលើប្រុសនឹងដូច្នេះបងជឿជាមនុស្សដែលមានតម្លៃណាក្នុងកែវភ្នែកខ្ញុំមិនចង់បានអីពីបងទេគ្រាន់តែបងជាមនុស្សមានតម្លៃខ្ញុំបម្រើជីវិតបងរហូតបើយើងធ្វើដើម្បីគេប៉ុណ្ណឹងឲ្យគេមិនស្រឡាញ់ទៅទៀតណាបងប្អូនបងប្អូនទៅទៀមទាឲ្យគេស្រឡាញ់ម៉េចបងប្អូនត្រូវដឹងថាមនុស្សនឹងមិនស័ក្តិសមនឹងយើងទេឲ្យគេទៅចោះបងប្អូនចង់បម្រើតណ្ហារបស់បងប្អូនបម្រើបានទេបងប្អូនតណ្ហាគ្រាន់តែធ្វើរឿងយើងឲ្យបានត្រឹមត្រូវរួចហើយទុកឲ្យលទ្ធផលរៀបរយទៅបើយើងជាប្រពន្ធល្អធ្វើប្រពន្ធនឹងរួចហើយស្ាប់តែមិនបានប្តីល្អមកទៀតប្តីដែលស្មោះត្រង់មកយើងទៀតត្រូវដឹងឲ្យច្បាស់ថាប្តីនេះមិនមានតម្លៃសមនឹងទទួលការលះបង់របស់ខ្លួនទេរបស់យើងទេហើយយើងត្រូវដឹងអាលះបង់ប៉ុណ្ណាក៏ដោយណាបងប្អូនសម្រាប់កៅភ្នែកប្តីអាចោលមួយទៀតហ្នឹងណាវាអត់មានតម្លៃទេអត់មានតម្លៃដូចពេជ្រជាមួយមន់អញ្ចឹងវាអត់មានតម្លៃសម្រាប់គេទេគេថាខ្ញុំល្អប្រពន្ធនឹងហើយល្អសម្រាប់ប្រុសដែលមានតម្លៃសម្រាប់ប្រុសលោយឆាយវាត្រូវការស្រីរបៀបវាហើយបើយើងនៅឲ្យតម្លៃអាប្រុសអត់តម្លៃប្រពន្ធលោកថាម៉េចទេសរសើរបុគ្គលដែលមិនគួរសរសើរអំពើថោកទាបបងប្អូនយើងវាថោកដែរអារបស់អត់តម្លៃឲ្យយើងឲ្យតម្លៃបងប្អូនដើរផ្លូវនឹងបើប្តីល្អណាបងប្អូនស្រឡាញ់បងប្អូនបាត់មុខមិនបានទេមិនទេប្រពន្ធមានតែការលះបង់ដល់ពេលស្រីច្រើនណាស់បងប្អូនទៀមទីឲ្យតាប្រុសស្រឡាញ់ក្នុងមងទៀមទីឲ្យតាប្រុសស្រឡាញ់ប៉ុន្តែมันបានធ្វើរឿងដើម្បីឲ្យប្រុសស្រឡាញ់ទេឲ្យតាក្នុងចិត្តដើម្បីទៀមទីសេចក្តីស្រឡាញ់មកពីគេបងប្អូនបាត់ការលះបង់វានៅសល់តែធ្វើដើម្បីខ្លួនឯងធ្វើដើម្បីឲ្យគេស្រឡាញ់ប៉ុន្តែបើបងប្អូនមើលទៅឃើញប្តីថាជាមនុស្សដែលមានតម្លៃបងប្អូនលះបង់ប្តីស្រឡាញ់បាត់មុខมันបានឡើយខ្ញុំសូមចាប់អារម្មណ៍ព្រៀលចុងក្រោយបងខ្ញុំទៅប៉ុណ្្នឹងសូមគុណសូមគ្រប់បងប្អូនសាច់ជាថ្មីម្ដងទៀតខ្ញុំឆ្លើយសង្ខេបរួមនៅសំណួរណាដែលខ្ញុំយល់ថាវាមានប្រយោជន៍សម្រាប់អ្នកស្ដាប់នៅទីនេះផងក៏ដូចជាអ្នកស្ដាប់នៅតាមវត្ថុខ្ញុំចង់អូសតម្រុយឲ្យបងប្អូនគិតត្រិះរិះពិចារណាវែកញែកដល់ខ្លួនឯងអំពីសុចរិត3ទី1គឺមโนសុចរិតទី2គឺវិជ័យសុចរិតនិងទី3កាយសុចរិតបងប្អូនសុចរិតទាំង3ហ្នឹងបងប្អូនត្រូវកុំភ្លេចវាផ្ដើមចេញអំពីមโนសុចរិតទាំងអស់កាយវិការក៏ដោយសម្ដីក៏ដោយចាត់ទុកជាសុចរិតបានលុះត្រាតែសម្ដីនោះកាយវិការនោះបំរើឲ្យមโนសុចរិតកុំទៅខ្វល់
អំពីរឿងកាយវិការរបស់បងប្អូនកុំទៅខ្វល់អំពីរឿងសម្ដីរបស់បងប្អូនពិនិត្យតែមនុស្សទៅគេថាអញ្ចឹងហើយដើរតែជេរគេទៅតែដើរតែជេរគេហ្នឹងអាហ្នឹងគេហៅមនុស្សទុច្ចរិតបាត់ហើយអ្នកខ្លះគេនិយាយថាជេរបុគ្គលដែលគួរជេរឡើងឋានសួគ៌ដូចគេចាប់យកទៅដាក់អញ្ចឹងហើយដើរតែជេរទៅបើដើរតែជេរទៅវាលែងជេរបុគ្គលដែលគួរជេរបាត់ហើយបើយើងមានចិត្តប្រឡំអត់មានបុកអត់មានជេរបុគ្គលដែលគួរជេរផងអានឹងមនោរបស់យើងបាត់មនោសុចរិតបាត់ណាកុំខ្វល់បើបងប្អូននឹកឃើញចង់ជេរជេរទៅឲ្យតែបងប្អូនទុកចិត្តថាមនោរបស់បងប្អូនគឺមនោសុចរិតគឺមានន័យថាចិត្តរបស់បងប្អូនបើគេធ្វើល្មមៗអត់មានអារម្មណ៍ចង់ជេរហ្មងអត់ដល់ពេលវាធូតដល់កម្រិតទៅណាមានអារម្មណ៍ឡើងចង់ជេរហ្មងជេរទៅសុចរិតអើយពីព្រោះពាក្យសម្ដីដែលសុចរិតគឺជាពាក្យសម្ដីដែលបំរើមនោសុចរិតគេថាអញ្ចឹងចេះតែជេរបើចេះតែជេរនោះមិនហៅមនោសុចរិតវាខុសពីមនោសុចរិតបើត្រូវក្ភ្លៀងក្ភ្លៀងទៅបងប្អូនគេមើលពីជុំវិញទៅឃើញមនុស្សម្នាក់ធ្វើសកម្មភាពឲ្យយើងណាបងប្អូនអ្នកដែលចិត្តល្មមងាប់អើយលោកហ្នឹងនៅអត់បានណាបើអញបីក្ភ្លៀងមុនហ្នឹងទេនេះដល់ពេលយើងទ្រាំអត់បានបងប្អូនយកដាក់ពី3កំព្រៀងទៅគេថាហូបកាយទុច្ចរិតអត់មានកាយទុច្ចរិតទេកាយដែលបំរើឲ្យមនុស្សសុចរិតអត់មានទុច្ចរិតទេហែងទៅសួរវាយអំនឹងចឹងគួរវាយហ៎តំណងហ៎សួរគេទៅមនសិការជាមនុស្សប្រាប់ថាការវាយបែបហ្នឹងគឺជាកាយសុចរិតបងប្អូនតើបងប្អូនរកឃើញចិត្តរបស់បងប្អូនថាបងប្អូនមិនអាចខូចទេថាកុំរវល់កុំរវល់ធ្វើអីធ្វើនឹងទៅធ្វើមរាយទៅបងប្អូនវាមិនដែរអាណាទៅចង់ជេរបុគ្គលដែលគេត្រឹមត្រូវទេបងប្អូនចិត្តរបស់មនុស្សដែលល្អមិនដែលមានអារម្មណ៍ទៅជេរបុគ្គលដែលគេត្រឹមត្រូវទេបងប្អូនហើយរឿងការតែដៀលទៀតសោតវាស្ថិតនៅលើទីតាំងរបស់យើងទៀតអ្នកខ្លះគេសួរយើងថាចុះបើឲ្យឯងខូចអញ្ចឹងចូលសង្គ្រោះជាតិហើយកាច់មួលលៀបពណ៌គេអញ្ចឹងហែងជេរគេសត្វតាឈាមឆ្កែចុះបើឲ្យហែងលៀបពណ៌គេអញ្ចឹងហែងជេរកើតអត់ហែងជេរឲ្យហែងកើតអត់វាខុសទីតាំងណាបងប្អូនខុសទីតាំងយើងជាកូនណាចិត្តល្អរបស់យើងឡើងវាអត់ដល់ឡើងវាមិនដល់បងប្អូនធ្វើតាមចិត្តរបស់បងប្អូនទៅបើបងប្អូនមានឪពុកមួយជាអ្នកកាត់តរូបភាពរបស់គេកាច់មួលគេគណៈបកសង្គ្រោះជាតិសួរថាយើងជាកូនឡើងទឹកចិត្តជេរដល់ហើយយើងនឹងល្អឡើងអត់ដល់អើបើឡើងអត់ដល់កុំទៅជេរគេសួរយើងថាអីអានេះបើឪគេជេរដល់ពេលឪវាអត់ជេរទីតាំងវាខុសគ្នាទីតាំងរបស់យើងជាកូនរបស់តានឹងដូច្នេះចិត្តរបស់យើងវាឡើងអត់ដល់ប៉ុន្តែបើមានអ្នកណាមួយជេរអញ្ចឹងណាយើងមកផ្ទះវិញថាឪខ្ញុំនឹងការពារឪឯងមិនបើខ្ញុំជាអ្នកដតីក៏ខ្ញុំជេរគេជេរឪឯងដូចតែគេចឹងដែរពួកឪឯងធ្វើចឹងសំគេជេរតែខ្ញុំកូនខ្ញុំជេរវាមិនបានវាខុសទីតាំងគ្នាណាបងប្អូនចិត្តរបស់យើងឡើងអត់ដល់វាឡើងតុងដល់បងប្អូនចិត្តរបស់មនុស្សល្អបងប្អូនតើមនុស្សសុចរិតហើយបងប្អូនមានអារម្មណ៍ធ្វើម៉េចធ្វើទៅសំខាន់បំផុតទៅគឺបងប្អូនមើលមនុស្សរបស់បងប្អូនតើមនុស្សរបស់បងប្អូនទុកចិត្តហើយគួរឲ្យទុកចិត្តហើយមនុស្សចង់ធ្វើអីធ្វើនឹងទៅអញ្ចឹងມັນខ្ញុំណាតើមកមិនស្រួលបងប្អូនតើចិត្តខ្ញុំឡើងតមរាយបានទេមរាយតើចិត្តរបស់ខ្ញុំតើតដល់ហែងបានណាគឺហែងពីព្រោះចិត្តរបស់យើងដែលមិនដែលខូចទេបងប្អូនរឿងល្មមល្មមអ្នកដតីក្តៅមុនយើងផងយើងមិនទាន់ក្តៅផងតើតើវាហួសហេតុណាស់ជាមួយនឹងយើងបានចិត្តរបស់យើងវាឡើងបើចិត្តរបស់យើងវាមានសុចរិតបែបហ្នឹងទៅហើយបងប្អូនសួរថាតើតរកកាយឯណាទុច្ចរិតរួចតរកវិច័យឯណាទុច្ចរិតរួចបងប្អូនសំខាន់បំផុតគឺបងប្អូនមើលតែចិត្តខ្លួនឯងទៅតែចិត្តខ្លួនឯងល្អហើយទៅតាមអត្តជាស្រ័យរបស់ខ្លួនទៅបើខ្លួនហ្នឹងមានអត្តជាស្រ័យជាមនុស្សល្វើកល្វើកវាកើតមកកាលពីជាតិណាណាមកកើតតែតកូវវាល្វើកល្វើកអញ្ចឹងចង់ជេរដូចគេកុំជេរតាមអត្តជាស្រ័យរបស់ខ្លួនទៅតាមអត្តណាទៅបើខឹងធ្វើម៉េចអញតែខឹងយំមកអើបើខឹងយំអញអត់ខឹងអត់យំទេអញខឹងអញចង់ឲ្យជេរវិញអើតាមអត្តជាស្រ័យឯងទៅសំខាន់បំផុតមនុស្សកុំថាអើយលោកគ្រូកុសលធម៌ឯងក៏កុសលធម៌ចឹងដែរទៅ
សំកសសំបិនសំកសចឹងណាយើងក៏សំស្មិនសំសសចឹងដែរថាអត់ទេបើខំវាស្នាអញ្ចឹងបងប្អូនតាមតំណារបស់បងប្អូនណាបើបងប្អូនល្បើកល្បើកអស់ល្បើកល្បើកទៅតាមតំណារវាដូចគ្នាដូចគ្នាត្រង់តាមតំណារតំណារដូចគ្នាគឺថាអត់មានលក្ខលៀមទេតំណារបស់អញមិនអាចចឹងមិនថាបងប្អូនមានចរិតមិនដូចខ្ញុំរួចហើយបងប្អូនខំធ្វើដូចខ្ញុំមិនបាច់ខំធ្វើដូចខ្ញុំទេដែលដូចគ្នានោះគឺយើងសុចរិតដូចគ្នាតែប៉ុណ្ណឹងបាទណា បងប្អូនតំណាវាល្បើកល្បើកវាល្បើកល្បើកទៅខ្ញុំមិនដែលទៅទៀងឲ្យបងប្អូនមកដូចខ្ញុំទេពីព្រោះខ្ញុំមានសារជាតិខ្ញុំយល់អំពីសារជាតិរបស់មនុស្សបងប្អូនណាអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំក៏យល់ថាគេក៏ត្រូវតែមាននៅអ្វីដែលខ្ញុំស្រឡាញ់ដែរមិនមែនមានន័យថាគេនឹងចេះស្រឡាញ់អានឹងហើយទេណាបងប្អូន ខ្ញុំយល់ថាជួនកាលគេមិនទាន់យល់អំពីអានឹងបានគេមិនស្រឡាញ់អញ្ចឹងខ្ញុំប្រើពាក្យថាបើខ្ញុំយល់ថាអានឹងវាល្អសម្រាប់ខ្ញុំខ្ញុំស្រឡាញ់អានឹងខ្ញុំគិតថាគេគួរតែមានអានឹងដែរឧបមាថាគេវាមិនដែលដេកម៉ាស៊ីនត្រជាក់សោះខ្ញុំវាដេកម៉ាស៊ីនត្រជាក់ដល់ពេលគេអត់ដឹងថាម៉ាស៊ីនត្រជាក់មិញតែខ្ញុំគិតថាមនុស្សគួរតែដេកម៉ាស៊ីនត្រជាក់ដែរដល់ពេលមនុស្សដែលអត់ដឹងដេកម៉ាស៊ីនត្រជាក់វាអ
ខ្ញុំប្រើពាក្យថាម៉េចឯងមិនបាច់ចែកគេអកឲ្យខ្ញុំទេអ្វីដែលខ្ញុំត្រូវការខ្ញុំសុំដាច់តែជីវិតរបស់ខ្ញុំឲ្យតែជីវិតរបស់ខ្ញុំមករួចហើយមិនបាច់ចែកគេឯខ្ញុំទេកាលខ្ញុំនៅក្មេងបងប្អូនខ្ញុំប្រើពាក្យហ្នឹងខ្ញុំស្រឡាញ់សេរីភាពណាស់បងប្អូនមិនបាច់ឲ្យអីខ្ញុំទេមិនបាច់ចែកគេខ្ញុំទេខ្ញុំសុំតែជីវិតរបស់ខ្ញុំដាច់គឺមានន័យថាខ្ញុំសុំសេរីភាពរបស់ខ្ញុំជាម៉ែក៏ដោយជាបងក៏ដោយជាអ្នកណាក៏ដោយជាអ្នកចិញ្ចឹមខ្ញុំក៏ដោយខ្ញុំពិតជាអរគុណណាស់នឹងការខ្វល់ខ្វាយរបស់អ្នកទាំងអស់ក្នុងចំពោះខ្ញុំប៉ុន្តែសូមឲ្យខ្ញុំតែយោបល់បានណាកុំយកសិទ្ធិជាម៉ែកុំយកសិទ្ធិជាអ៊ំកុំយកសិទ្ធិជាអ្នកគ្រប់គ្រងគេហ្នឹងណាអ្នកចិញ្ចឹមបីបាច់ថែរក្សាគេហ្នឹងមកសកត់សកិនគេឲ្យគេធ្វើតាមខ្លួនខ្ញុំនិយាយកុំនិយាយថាការសកត់សកិននឹងត្រឹមត្រូវបងប្អូនសំបីអើការសកត់សកិននឹងខុសសំបីតែការសកត់សកិននឹងត្រឹមត្រូវក៏ខ្ញុំសនំពរដែរថាមិនគួរសកត់សកិនទេសូមគ្រាន់តែឲ្យយោបល់ពីការមើលឃើញរបស់យើងចំពោះកូនទៅបានហើយបើសិនណាជាការយល់ឃើញរបស់យើងថាជាការយល់ឃើញត្រូវក៏នៅតែគិតថាធម្មជាតិរបស់កូនណាវាមាននិស័យរបស់វាហើយបើគិតជាបុណ្យព្រេងវាសនាបងប្អូននេះគឺជាឈាមយើងក្រោយពីឈាមយើងហើយការអប់រំរបស់យើងរួចវាបានមកប៉ុណ្ណឹងទៅបន្ទោសវិញណាកម្មផលរបស់យើងបានមកប៉ុណ្ណឹងដូច្នេះបើចង់បណ្ដៅកូនឃើញកូនខុសណាឧបមាទេវរតតាមប្រុសគាត់ថាកូនម៉ែពិតជាឈឺចិត្តណាស់កូនឈឺចិត្តណាស់ឃើញកូនធ្វើអញ្ចឹងក៏ប៉ុន្តែកូនធំហើយនេះគឺជាការជ្រើសរើសរបស់កូនតាមយោបល់ម៉ែកូនគួរតែធ្វើបែបនេះបែបនេះបែបនេះប៉ុន្តែក្រោយពីម៉ែប្រាប់ហើយកូននៅតែមានសេរីភាពពេញទំហឹងក្នុងការសម្រេចចិត្តប៉ុន្តែអ្វីដែលកូនជ្រើសរើសម៉ែពិតជាឈឺចិត្តណាស់កូនតែប៉ុណ្្នឹងបានហើយសុំទុកជីវិតឲ្យគេដាច់ទុកឲ្យគេគិតទុកឲ្យគេត្រេះរិះទុកឲ្យគេពិចារណាបើកូននឹងវាដើរផ្លូវខុសត្រូវគិតថានេះគឺជាឈាមយើងការអប់រំរបស់យើងបុណ្យព្រេងកុសលរបស់យើងមិនខ្ពស់ទេបានយើងបានកូនរបៀបហ្នឹងតែប៉ុណ្្នឹងបានហើយបងប្អូនទុកឲ្យធម្មជាតិនឹងរៀបរយទៅយើងបានអប់រំរួចហើយខ្ញុំណាស្រឡាញ់សេរីភាពរបស់ខ្ញុំប៉ុណ្ណាបងប្អូនខ្ញុំយល់ថាគេគួរតែមានសេរីភាពដូចខ្ញុំអញ្ចឹងបងប្អូនបានមនុស្សណាដែលនៅជាមួយខ្ញុំណាឲ្យតែខ្ញុំមានអារម្មណ៍ទទួលដឹងថាគេនៅមិនសុខគេនៅមិនសប្បាយគេទើសនឹងខ្ញុំគេខ្លាចខ្ញុំបងប្អូនណាខ្ញុំបើកផ្លូវឲ្យគេភ្លាមពីព្រោះខ្លួនខ្ញុំមួយឯងខ្ញុំតែងតែតាំងចិត្តថាឲ្យមនុស្សដែលនៅជាមួយខ្ញុំមានអារម្មណ៍ថាមានសំណាងខ្ញុំអត់កត់ខ្ញុំអត់សង្កត់សង្កិនសេរីភាពរបស់គេទេបងប្អូនអត់សោះគ្រាន់តែខ្ញុំឲ្យយោបល់ចុះបើយើងតាំងចិត្តថាឲ្យគេមានសំណាងនៅជាមួយយើងក្រមានអានឹងជារឿងមួយតែសេរីភាពគឺមានពេញទំហឹងស្អាប់តែគេមានអារម្មណ៍ថាគេទើសទាស់នឹងយើងគេនៅជាមួយយើងពិបាកបើកផ្លូវបងប្អូនការលះបង់ការតាំងចិត្តរបស់យើងអត់តម្លៃទៅទៅឲ្យទៅទៅសរុបមកវិញអ្វីដែលខ្ញុំចង់និយាយថា
ៅតាមដំណើររបស់មនុស្សម្នាក់ម្នាក់ទៅដែលអ្វីខ្ញុំទៀមដែលអ្វីដែលខ្ញុំចង់ទៀមទាឬក៏ខ្ញុំចង់គូបញ្ជាក់ខ្ញុំគ្រាន់តែចង់គូបញ្ជាក់ថាពួកយើងដែលនៅជាមួយគ្នាគឺយើងសុចរិតដូចគ្នាអត្តជាស្រ័យយើងផ្សេងគ្នាអ្នកខ្លះវាកើតមកនិស័យណាបងប្អូននិស័យវិជាតិមុនបែបស្វាយមិនដឹងវាក៏ប្លុកវាក៏ប្លែងច្រើនអញ្ចឹងណាអញ្ចឹងឲ្យតាមអត្តជាស្រ័យរបស់វាទៅបើខ្ញុំអញ្ចឹងអត្តជាស្រ័យរបស់ខ្ញុំគឺវាចឹងវាឆាវវាឆាវអញ្ចឹងខ្ញុំអត្តតាមអត្តជាស្រ័យរបស់ខ្ញុំទៅដល់ពេលគ្នាខ្លះទៀតគ្នាល្វើកល្វើកបងប្អូនក្នុង Facebook ហ្នឹងល្វើកគ្នាល្អដែរហើយយើងតែដេញគ្នាអវ័យឲ្យជេរដល់យើងទៅវាមិនរួចតាមអត្តជាស្រ័យរបស់គ្នាទៅឲ្យគ្នាមានការរស់នៅតាមអត្តជាស្រ័យរបស់សត្វផងអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំចង់និយាយអំពីសេរីភាពដែលម្នាក់ៗគួរតែមានដែលជារបស់ធំជាងគេបំផុតក្នុងជីវិតបងប្អូនមានលុយមានកាក់มันស្មើនឹងមានសេរីភាពទេបងប្អូនមានពេលខ្លះតោងស៊ីលុយគេអត់បានពួកមានអារម្មណ៍ថាបាត់សេរីភាពការមួយកូនអ្នកមានមុនដំបូងនេះចង់បានលុយគេដែរខំប្រឹងការដល់ការទៅមកឲ្យវេទនាចិត្តណាស់ហើយសុំតែផ្ដាច់អេតាស៊ីវិលមកបានឲ្យអញទៅផ្ទះវិញសុំសេរីភាពអញ្ចឹងបានខ្ញុំប្រាប់ក្រុមគ្រួសាររបស់ខ្ញុំពីព្រោះការគិតរបស់យើងច្រើនតែខុសគេបងប្អូនដល់ពេលអញ្ចឹងគ្រួសារគេមិនយល់ពីយើងខ្ញុំថាមិនចែកគេឲ្យខ្ញុំទេសុំតែឲ្យជីវិតរបស់ខ្ញុំដាច់មកហើយខ្ញុំក៏ប្លែងលេងបន្តិចហើយរៀងដូចថាឈឺដែរប្រឈឺគាត់ដែរខ្ញុំថាបើសុំអត់បានយកខ្ញុំទៅដាក់កន្លែងដើមវិញពីព្រោះខ្ញុំអត់ចង់មកទេសុំទៅដាក់កន្លែងដើមវិញព្រោះអត់ចង់មកទេហើយដល់ពេលមកគេឲ្យជីវិតមួយដាច់អញ្ចឹងខ្ញុំមានអារម្មណ៍ថាជីវិតរបស់ខ្ញុំមិនមែនរបស់ខ្ញុំផងរបស់គេយកទៅចាត់ចែងខ្ញុំគោរពទឹកចិត្តរបស់ម្ដាយគោរពទឹកចិត្តរបស់មីងគោរពទឹកចិត្តរបស់បងដែលគេចិញ្ចឹមយើងគេពិតជាខ្វល់ខ្វាយអំពីយើងប៉ុន្តែជួនកាលការគិតរបស់គេអត់ដល់យើងរួចហើយគេទៀមទាឲ្យយើងធ្វើដោយគេអញ្ចឹងបានខ្ញុំរំលឹកទៅម៉ែឪផ្សេងផ្សេងទៀតថាកុំសំបីតែការយល់របស់ខ្លួននឹងវាត្រឹមត្រូវអូកុំកុំបីសំបីតែការយល់របស់ខ្លួនវាខុសដូចថាមិនឲ្យកូនចូលរួមសង្គមអីចឹងណានឹងវាខុសសំបីតែគាត់យល់ថា LDP នឹងវាត្រូវរួចហើយទៅទាញកូនឲ្យមកចូលក៏កុំដែរគ្រាន់តែប្រាប់កូនថាកូនម៉ែយល់ថាល្អចេះកូនគួរតែធ្វើចេះកូនគួរតែស្ដាប់ចេះរួចហើយទុកសេរីភាពឲ្យកូនកូនខ្លះបងប្អូនទាញមកទេកណាត់វាកណាត់ CNRP ហ្មងបងប្អូនកណាត់ហ្នឹងកណាត់លាបពណ៌កណាត់កាច់មូលកណាត់អញ្ចឹងហ្មងបងប្អូនកណាត់មុខកណាត់មាត់កណាត់ខ្លាចអន់កណាត់អាត្មានិយមកណាត់កើតជាអញ្ចឹងមកហើយបងប្អូនទៅទាញម៉េចបងប្អូនត្រូវកំណត់ដឹងថាក្នុងលោកនេះយើងមិនមែនចេះតែចង់បានអ្វីរួចហើយយើងបានតាមចិត្តនោះទេហើយត្រូវយល់ថានេះគឺជាកម្មព្រេងវាសនារបស់យើងហើយឈាមរបស់យើងកើតមកប៉ុណ្ណឹងហើយអប់រំដោយដៃយើងរួចហើយវាចេញលទ្ធផលអញ្ចឹងត្រូវប្រាប់ខ្លួនឯងថាជីវិតវាអញ្ចឹងត្រឡប់មករឿងសុចរិតទាំង3វិញគ្មានសុចរិតមួយណាបងប្អូនជាពិសេសគឺសុចរិតកាយសុចរិតនិងវាចិត្តសុចរិតសុចរិតពីរហ្នឹងបងប្អូនมันអាចចាត់ទុកជាសុចរិតបានទេកាលណាសុចរិតទាំងពីរហ្នឹងมันបំរើឲ្យមនោសុចរិតអាខ្លះសំដីផ្អែមបងប្អូនតែបំរើឲ្យមនោទុច្ចរិតណាមនុស្សអញ្ចឹងបងប្អូនគេហៅមនុស្សលេងបន្លំមែនអាមនុស្សលេងបន្លំមែនទេបងប្អូនខ្ញុំស្អប់បំផុតបើថាខ្ចីលុយអត់ដឹងខ្ចីលុយទេកុំធ្វើញ៉ៃមិនចេះញ៉ៃចុះរួចហើយលោតគេថាម៉េចអញមានថាណាអញមានខ្ចីណាអីក៏វាមិនត្រង់សោះហ่ะបើថាខ្ចីឲ្យច្បាស់ជាខ្ចីលេងកុំឲ្យលេងអាបន្លំមែនណាក្នុង LDP ខ្ញុំសង្កេតមើលដែរបងប្អូនមនុស្សប្រុសខ្លះតិចទេលេងជាមួយបងប្អូនស្រីៗអាលេងបន្លំមែនហ្នឹងខ្ញុំហៅស្រីៗមកប្រាប់ថាកុំលេងចូលឲ្យមួយហ្នឹងស្អប់ណាអាលេងបន្លំមែនហ្នឹងក្នុងគ្រួសារណាកុំធ្វើចរិតថោកអញ្ចឹងអាហ្នឹងគេហៅទុច្ចរិតទេបងប្អូនសម្បូរណាស់ជាពិសេសគឺអ្នកធរអូយបងប្អូនម៉ែអាឌីណាមមនោទុច្ចរិតណាក្នុងមួយវិនាទីណាមនោណាគាត់រាប់ពាន់លានដងលើសម៉ាស៊ីនដេទៀតអ្នកឯងសម្គាល់មិនទាន់ទេសម្ដីផ្អែមមែនប៉ុនមនោទុច្ចរិតតែមនោទុច្ចរិតហើយសម្ដីផ្អែមហេគេថាហេគេសម្ដីផ្អែមយើងសម្ដីអាក្រក់
យើងនឹងកាយទុច្ចរិតវិច័យទុច្ចរិតស្អែកវិច័យទុច្ចរិតស្អែកកាយទុច្ចរិតកាយអញវិច័យអញបំរើឲ្យមនុស្សសុចរិតតើបំរើឲ្យមនុស្សសុចរិតអីគឺសុចរិតអីចិត្តយើងមិនដែលទៅចង់ជាមនុស្សល្អទេកំពួតកំពួតហែងកំពូចហែងវាសំគេជេរឲ្យបានគេជេរព្រោះមនុស្សសុចរិតអីតើមនុស្សសុចរិតអីវាអត់ទៅជេរវាអត់មានអារម្មណ៍ណាទៅចង់ជេរបកគលដែលមិនគួរចង់ជេរទេបងប្អូនកន្លែងហ្នឹងណាបងប្អូនត្រូវប្រយុទ្ធឲ្យឈ្នះពួកអាខូចដែលវាប្រើពាក្យសម្ដីផ្អែមផ្អែមកាយវិការធ្វើសម្រួមសម្រួមរួចហើយចង់បានបន្តសារល្អចិត្តពាក់ហើយយើងអាបន្តសារត្រូវបានមកយើងរួចហើយឲ្យបន្ទុកយើងសូនគេព្រមណាអាឈាមឆ្កែឯងណាត្រូវពាក់បន្លៅឈាមឆ្កែហើយយើងត្រូវពានរង្វាន់ពិភពលោកហើយឯងខូចសោះហ្នឹងរួចយកពានរង្វាន់ពិភពលោកយកទៅរួចហើយឲ្យអាឈាមឆ្កែហ្នឹងឲ្យមកអញងាប់ជំនាន់ម៉ែឪអញគាត់ល្ងង់គាត់វែកញែកមិនបានជំនាន់អញអញចាក់ឲ្យធ្លាយកលេសអាពេញកលៀនអាអាផ្អែមផ្អែមអញចាក់ឲ្យចេះជេរហើយហ្នឹងចាក់មកសន្ទុះបើមិនចេះជេរឥឡូវងាប់ជេរអាក្រក់ជាងអីទៀតបងប្អូនហើយខ្ញុំស្គាល់អ្នកធរហ្នឹងបិចបួយចពួយមរោមស្រុកខ្ញុំគេថាអញ្ចឹងបិចបួយចពួយមរោមជាងអីទៅទៀតផ្អែមតែខាងក្រៅប៉ុនខាងក្នុងវាវាពើវាពលប៉ុនគេជាប់ធរនោះខ្ញុំថាអញបើតដឹងកូនតដឹងចៅឬរើសពួកម៉ាអានៅធ្វើហ្នឹងអញរើសធ្វើពួកម៉ាទេមានក្នុងមានក្រៅលបិចលបលបងប្អូនណាចំណាំមើលចោះឲ្យតែមនុស្សធ្វើមិនបាច់ធ្វើអីទេធ្វើតែសំឡេងក៏បានដែរគឺមានក្នុងមានក្រៅហើយអ្នកទេសនាធម៌គេធ្វើសម្លេងកំណត់គេមកមិនមែនចឹងទេគេធ្វើតែគេធ្វើគេមានបំណងហ៎គេមានបំណងស្ទូចមនុស្សគេមានបំណងស្អីតែមានបំណងតែមានបំណង 80-90% ទុច្ចរិតហើយយើងត្រង់ហ្មងទៅមិនទៅចឹងហ្មងអាក្លាហ៎បងប្អូនមានអ្នកអួតប៉ុន្តែធ្វើដាក់ខ្លួនទេណាគេធ្វើអើយផ្អែមគេធ្វើចឹងគេធ្វើគេជាអ្នកមិនសូវចេះមិនសូវអីគោដាមៀគាត់មើលឃើញកលេសហ្នឹងហ៎អឺកំដាក់ខ្លួនពេកហែងវាមិនអស់ចាយដល់ម្លឹងទេគេធ្វើគេថ្មិចភ្នែកគេធ្វើចឹងអាត្មាមិនចេះអីទេមិនអួតហ្នឹងអួតហ្នឹងបងប្អូនអួតមួយហ្នឹងណាអូស្គាល់កលេសច្បាស់ណាស់បងប្អូនស្គាល់កលេសច្បាស់ណាស់មើលឃើញកលេសបែងច្បាស់ណាស់បងប្អូនសបូនណាស់ពួកអ្នកផ្សាយធរសបូនណាស់បងប្អូនអាចឹងគ្រប់ស្ទីលគ្រប់ម៉ូដគ្រប់ម៉ាកដល់ពេលយើងបងប្អូនមានអាម៉េចមកអាចឹងយើងត្រង់ខ្លាំងស្រួលណាស់ហើយរស់នៅបែបយើងបងប្អូនរស់នៅក្នុងសន្តានជាអ្នកជាអ្នកដែលដែលបានធ្វើអីខុសបងប្អូនអត់ខ្លាចទេអត់ខ្លាចទេបងប្អូនខ្ញុំក្តៅណាស់បងប្អូនអាខ្លួនវាផ្អែមផ្អែមតែបំរើមនុស្សទុច្ចរិតសោះជាមនុស្សជាសន្តាននៃមនុស្សចោលមនុស្សខូចសោះវាចង់យកល្អទៅពាក់ឲ្យខ្លួនវារួចហើយពួកយើងអាសម្ដីខ្លាំងខ្លាំងអាភាសាខ្លាំងខ្លាំងសម្ដីកាយវិការចងេងចងាគេថាមិនសមជាអ្នកដឹកនាំទេគាត់តែឯងទៅសេអសខុសមួយហឹមខំវាសនាគាត់តែសេប៉ុណ្ណឹងមិនត្រូវសំធ្វើអ្នកដឹកនាំគេកើតដែរឯងថាណោណោណោឯងតបតាមវាតន់អត់ហើយតាមវាតន់អត់ទោសអញបើសិនណាជានិយាយពីទោសណាឧទាហរណ៍ថាអញទៅសេអសខុសចឹងត្រូវវាយមួយចកវាយមួយចកបាត់ដៃប៉ាក់បន្តិចចឹងព្រោះសេអសខុសអានេះលេងយកយើងទៅអាកកហ្មងអូគាត់តែសេខុសប៉ុណ្ណឹងមិនអាចធ្វើអ្នកដឹកនាំកើតអញស្គាល់មនុស្សហែងច្បាស់ណាស់ហើយខឹងគុំតាំងពីជំនាន់ណានោះអញស្គាល់កលាត់ហែងច្បាស់ណាស់ហើយកំពួនក្នុងស្បង់អញមើលឃើញមនុស្សបើហែងច្បាស់ណាស់អាហ្នឹងហើយដែលខ្ញុំនិយាយថាស្ដាប់នេះមិនស្ដាប់ចាប់កំហុសទេស្ដាប់ចាប់មូលអាកំណត់ឆ្កែបើអញជេរអញ្ចឹងណារួចហើយធ្លាក់នរោះបើអញព្រមទៅនរោះទេឲ្យធ្វើអញហ៎ហើយធ្វើអញវាអស់ផ្លូវទៅហើយដឹងទៅណាបងប្អូនទុកខ្លួនបងប្អូនចោលទៅរងងាយឆ្លួគ្នារឿងព្រះអាឈប់ហ្នឹងរឿងអីមកវាមិនដាច់ពីខ្លួនហ្នឹងទុកអាខ្លួនហ្នឹងចោលទៅចោលនរក៏ចោលទៅងាប់ទៅយេស៊ូវយកទៅណាក៏យកទៅខាត់យកទៅណាក៏យកទៅដល់ពេលអញ្ចឹងបងប្អូនលែងរវល់រឿងព្រះបាត់ហ่ะស្រួលធ្វើការបរោយអាណាគួរជួយជួយអាណាមិនគួរជួយត្រូវបច្ចោទើសឯងចង់ឈើម៉ែធ្វើអីអញនរោះអញមិនខ្លាចសួរក៏អញមិនចង់ទៅហឹមហើយធ្វើអីអញ
ហើយតែអញស៊ីបាយតែអញអញមានក្រុមអញដែលចូលចិត្តអញ្ចឹងជួយគ្នាទៀតអញរស់នៅមួយក្រុមអញធ្វើអីអញនរកព្រាត់ដេរឆានអសូរកាយណាណាអញຕົកវាចោលអញមិនខ្វល់អញគិតតែលើជីវិតអញទៀតសោតមិនរស់នៅដើម្បីខ្លួនអញបើគេងាប់អស់ពីផែនដីទៅគេលែងត្រូវការអញអញមានអារម្មណ៍ថាជីវិតអញនឹងរស់ធ្វើអីផងឧទាហរណ៍តើមានកូន10នាក់បើកូនកាអស់ហើយរឹងដៃរឹងជើងហើយម៉ែងាប់ថ្ងៃណាក៏បានអត់មានបញ្ហារស់នៅដើម្បីគេនរក់មិនខ្លាចសួរមិនចង់ទៅហើយធ្វើអីអញអស់អីធ្វើណាបងប្អូនរស់ស្រួលមែនតើអាណាមកយុបយុយយើងថាអូយាយអើយធ្វើអញ្ចេះទៅបានឡើងតាមសួរទៅបានណាថាផ្អាកសិនទៅអាចោលលបយកកុំញាប់មាត់ពេកមើលអារឿងតាមសួរថានរក់ទុកមកដល់មិនចង់បានអីឥឡូវនេះហាហើយចង់បានលុយកសាងអីហើយនិយាយមកបើថាកសាងវត្តកសាងអីអញទៅទៅទេអាហ្នឹងបើកសាងថ្នល់អញទៅហ៎ហេកសាងអញ្ចឹងបានចេះថាកុំយាយកុំយាយរឿងសួររឿងរក់មួយអញតំដំអញមិនអញគិតថាចេះចោះអញគិតថាវាមិនមែនរឿងអត់មានទេប៉ិនអញអត់ខ្លាចយេអញអត់ខ្លាចតែមកទៅណាក៏ទៅទៅហើយមិនឥឡូវគិតមិនបងប្អូនណាបើបងប្អូនទៅចោលអញអញ្ចឹងបាត់អស់ហើយអារឿងព្រះព្រះហ្នឹងព្រះអស់ហ្នឹងបំភ័យយើងបានអាជាតិក្រោយហ្នឹងតើហើយចុះបើយើងមិនខ្លាចអាជាតិក្រោយហ្នឹងចាប់ព្រះធ្វើគូតអនាគតធ្វើគេនោះມັນធ្វើល្មមទេធ្វើសត្វវាសនារបស់គេនឹងដាក់ទំនាយគេឲ្យទៅជាចេះទៅជាចុះតាពួកអ្នកខ្លាចទេធ្វើឲ្យគប់គប់យ៉ាងអូយពេលងាប់ទៅតែធ្វើគេចេះពេលរស់នឹងវាសនាលោកប្រាក់គេធ្វើចេះប្រាក់ទៅចុះអូធ្វើបានសពហ៎ធ្វើខ្លាំងហ៎ដល់តែយើងអត់រវល់ជាមួយប្រាក់ធ្វើតែគូតយើងធ្វើមិនត្រូវមិនធ្វើអីទៅអត់រវល់មកសពតែមានតែមួយចោលខ្លួនយើងបងប្អូនចោលខ្លួនយើងបងប្អូនអើយមិនមែនយើងប្រហើនទេណាបងប្អូនមកពីយើងដឹងរឿងតំណាងងាប់កើតនឹងវាល្មិចវាច្បាស់ហ៎គេឃើញយើងដោះម៉ូតូគេថាហួយអីប្រហើនម៉េចអើយរៀបវិញមិនចូលគេថាយើងប្រហើនណាដោយសារគេមិនដឹងថាយើងមិនចេះធ្វើម៉ូតូដល់ពេលគេដល់ពេលយើងវាច្បាស់អានរស់អប្រហែលមិនយើងច្បាស់ហ៎បងប្អូនខ្ញុំឆ្ងល់នៅតែមានមនុស្សស្ដាប់មិនទាន់កន្លែងនឹងទៀតណាអនត្តាកូនអនត្តាអនត្តានឹងប្រែមកថាអត់មានស្អីដែលកូនគិតនោះណាអាគិតថាងាប់ហើយកើតវិញនោះណាអាហោះធ្លោទៅធ្លោមកអត់ទេកូនវាផ្គុំគ្នាណាអនត្តាមានន័យថាវាផ្គុំគ្នាផ្គុំគ្នាណាបងប្អូនណាមុននឹងវាចាប់ខំគ្នាណាប្រតិកម្មគីមីដើម្បីកកើតឡើងណាបងប្អូនចាប់ខំគ្នាប្រតិកម្មគីមីឲ្យកកើតឡើងបានណាបងប្អូនសត្វតែមានលក្ខណ្ឌគ្រប់គ្រាន់លក្ខណ្ឌធម្មជាតិគ្រប់គ្រាន់បានកកើតបានអត់មានព្រលឹងឯណាយកទៅបោះក្នុងផ្ទះខ្លាញ់យកទៅហែកយកទៅហួអានឹងអត្តាតថាគតបដិសេធបញ្ញំហឹងអត់អត្តាអនត្តាកូនយល់កន្លែងនឹងអត់ចុតតបដិសន្ធិសត្វថ្មីផ្គុំឡើងផ្គុំណាផ្គុំតែផ្គុំណាគឺត្រូវលក្ខណ្ឌធម្មជាតិត្រូវមានលក្ខណ្ឌធម្មជាតិมันអាចគុំឋានប្រច័ន្ទទេកូនអត់មានដីទឹកភ្លើងខ្ចលព្រះអង្គាក៏អត់មានជីវិតដែរកូនគុំបានទេកូនហើយចុះបើជីវិតទាំងអស់វាគុំតើគុំកន្លែងណាបានវារស់កន្លែងផងបានហើយហាគុំជាមន់ស្មានតែមន់ចង់កើតជាទាស្មានតែមន់ចង់កើតជាមនុស្សងាប់ហើយទៅសួរមន់ទៅវាស្រួលចង់ងាប់ហើយវាមិនដែលរវល់ចង់កើតជាមនុស្សទេគុំជីវិតទាំងអស់គុំអាគុំហើយអនត្តាកូនគុំតើវាផ្គុំណាតើតមានលក្ខណ្ឌធម្មជាតិគ្រប់គ្រាន់បានវាផ្គុំបានតើមានលក្ខណ្ឌធម្មជាតិគ្រប់គ្រាន់ហើយផ្គុំជាព្រូនរួមព្រូនហ្នឹងសួរព្រូនមើលហើយចង់កើតជាមនុស្សហូចាំស៊ីស្រាប់អញកើតជាព្រូនមានមនុស្សឲ្យខ្ពើមព្រូនព្រូនវាមិនបានខ្ពើមខ្លួនវាទេវាខ្ពើមមនុស្សផងបងប្អូនចង់ឲ្យទៅជាមរាយឲ្យទៅទៅដល់ពេលបងប្អូនយល់កន្លែងហ្នឹងអត់អាណាមភ័យបងប្អូនបានទេចឹងមិនថាព្រះហងធ្វើបានតែគេខ្លាចទេគេមិនយល់ទេធ្វើសពធ្វើឲ្យគេធ្លាក់នរកធ្វើឲ្យគេនេះធ្វើឲ្យគេនោះធ្វើឲ្យគេវាសនាហ្នឹងរស់ស៊ីមិនឡើងចេះចុះដល់ពេលយើងអត់ខ្លាចធ្វើតកូតយើងធ្វើមិនត្រូវផងខ្ញុំថាតែអញ្ចឹងបើខ្លាំងចុះមកចង់ព្រះហ្នឹងទៅចុះមកងាប់ដូចមិនដឹងឲ្យខ្លាចខ្ញុំនិយាយរហូតដល់កុំថាអត់មានខ្ញុំថាមានឲ្យអញខ្លាចទៀតមិនទៅចាល់បងមិនចាល់ជើងចាល់ចាល់ដល់ទៅណាងាប់មកស្រុកក៏មានតែមួយហ៎កណាត់អ្នកជន់ផែនដីអង្គើងាប់ហើយកំណាត់អញចេញមកបងប្អូន
ខ្ញុំមើលតកែ Facebook បងប្អូនខ្ញុំថាយីមនុស្សចឹងចឹងវាសិតតែមានលក្ខណៈពិសេសណាគាត់ពាក់អាវតពណ៌ដូចជាពណ៌ពណ៌ថ្នោតគាត់ពាក់អាវរៀងពណ៌ថ្នោតថ្នោតតែមួយហ្នឹងពាក់អាវរៀងពណ៌ប្រផេះតែមួយហ្នឹងឯងគេសួរគាត់តកែ Facebook ហ៎បងប្អូនមានលុយរាប់ពាន់លានគេសួរគាត់ថាហេតុអីបានពាក់អាវតពណ៌មួយហ្នឹងមិនមែនអាវតែមួយទេណាអាវពណ៌តែមួយអាវយឺតពណ៌តែមួយគាត់ឆ្លើយទៅវិញថាម៉េចទេបងប្អូនគេឆ្ងល់គាត់ពេកពាក់អាវតែមួយមានលុយរាប់ពាន់លានដុល្លារគាត់ថាអាវច្រើនពេកហ៎ផឹកឡើងឡើងឲ្យរវល់គិតថាពាក់អាវអីវាខាតពេលហ៎វាខាតពេលបើអាវតែមួយហ្នឹងវាមានអីត្រូវគិតទាញមកអាណាក៏ទៅពាក់បានអាណាក៏ទៅពាក់បានពាក់តពណ៌មួយហ្នឹងហ្មងខ្ជិលបងប្អូនគាត់គិតចឹងខ្ញុំថាអូអញ្ចឹងអញនឹកឃើញដោយសកម្មភាពរបស់អញដែរអញគឺជាសត្រូវរបស់អំពើអាក្រក់ទាំងឡាយអញគឺជាសត្រូវរបស់អំពើអាក្រក់ទាំងឡាយបងប្អូនណាស្មៅមរិចខ្ញុំណាបងប្អូនអាខ្ញុំទៅដកវាជារឿងធម្មតាទេព្រោះខ្ញុំទៅដកវាតែទោះបីខ្ញុំណាទៅធ្វើការស្អីទៅរវល់អីទៅបំផ្លិតឧបមាថាខ្ញុំភ្លេចទឹកសុទ្ធរបស់ខ្ញុំខ្ញុំទៅណាខ្ញុំភ្លេចទឹកសុទ្ធក្នុងចការខ្ញុំត្រូវទៅយកទឹកសុទ្ធរបស់ខ្ញុំបងប្អូនតែខ្ញុំដើរទៅយ៉ាងតិចបំផុតក៏ខ្ញុំដកស្មៅបាយបាន3 4 5គុំណាខ្ញុំថាអញជាសត្រូវរបស់អំពើអាក្រក់តែឃើញមុខអញមកហើយហែងមិនរួចខ្លួនទេហែងមិនរួចខ្លួនទេអាស្មៅអស់ហ្នឹងហែងគឺថាត្រូវតែដកហ្មងអារម្មណ៍របស់យើងមកបងប្អូនអារម្មណ៍យើងថាអាពួកហ្នឹងជាអ្នកបំផ្លាញគេបើអញឈានជើងចូលដល់ចំការទោះបីជាអញទៅដកឬក៏អញទៅយកស្អីអញទៅយកបកីយកអីតែភ្លេចខ្លួនហ្នឹងចេញមកវិញអញត្រូវដកឲ្យបាន4 5គុំពេលដើរមកហ្នឹងហើយមើលតាអាណាស្រស់ប្រំប្រៃជាងគេណាមើលស្មៅមកគុំនេះដូចរៀងប្រំប្រៃរៀងនៅឆ្ងាយក៏ដល់ខ្ញុំទៅដែរចង់បញ្ជាក់ហែងថាគុំប្រំប្រៃអាអំពើអាក្រក់អាទូចទូចទុកហែងម្ដុំសិនអានោះក៏ដូចរៀងគូស្គីឯណាខ្ញុំដើរទៅយកបកីណាខ្ញុំកន្លែងឃើញណាខ្ញុំដើរទៅយកវាទៅបានខ្ញុំក៏ឆក់វាចេញឲ្យបានអារម្មណ៍ណាបងប្អូនអារម្មណ៍អារម្មណ៍ជាអ្នកប្រឆាំងជាមួយអំពើអាក្រក់កើតនៅលើផែនដីជាអ្នកប្រឆាំងជាមួយអំពើអាក្រក់ស្មៅយើងមិនស្អប់វាបងប្អូនស្មៅមរិចមិនស្អប់ហ៎ដល់ពេលយើងទៅដកដកវាដល់ពេលយើងដកវាមិនទាន់វាមិនដកច្រើនដកដកច្រើនក្នុងការយើងភ្លេចបកីក្នុងចការដើរទៅយកបកីដើរទៅយកបកីណាប៉ិនស្មៅយើងដកមិនអស់មកចការក៏ដោយអញត្រូវតែផ្ដល់ការឈឺចាប់3 4គុំឲ្យហែងជានិច្ចកាលมันឲ្យហែងរួចខ្លួនទេហើយជាពិសេសអាណាធុបធុលជាងគេអញកលែកវឹងទៅភ្នែកអញរបស់នោះដូចសបាយនឹងអំពើអាក្រក់ហ្នឹងណាដូចរៀងធុបធុលជាងគេណាខ្ញុំដើរសំដៅទៅនឹងដកឲ្យពី3គុំហ្មងគេអត់ដឹងចិត្តខ្ញុំទេបងប្អូនខ្ញុំស្គិញណាអំពើអាក្រក់អញខ្ញុំស្គិញណាដល់ពេលយើងអត់កវល់ពីខ្លួនយើងយើងប្រាប់ថាយើងកើតមកហ្នឹងគឺជាសត្រូវរបស់អំពើអាក្រក់បងប្អូនស្រួលរស់ណាស់បងប្អូនណាស្រួលរស់ណាស់ចឹងមកខ្ញុំថាអញគ្មានសំណូមពរអីចំពោះក្មួយទេជីវិតនេះណាអត់មានសំណូមពរអីពីគេទេអត់ចង់បានអីទេសុំតែមួយយ៉ាងចំពោះខ្លួនឯងណាបើចំពោះគេសុំលក្ខណ្ឌមួយយ៉ាងគឺសុំធ្វើខ្លួនឲ្យមានតម្លៃផងអញគ្មានកម្លាំងជួយទេងំគ្នាដេកធ្វើកូនពេញផ្ទះនឹងខ្ជិលណាស់មនុស្សចឹងរៀបមកឲ្យអញជួយទៅទំៀបជួជាមួយឆ្កែសិនទៅមើលខ្លួនឯងហើយឆ្កែមើលចុះមើលឡើងមើលចុះមើលឡើងថាអញមានតម្លៃលើឆ្កែនៅចាំមកឆ្កែទី1ស្មោះត្រង់ទី2មានការងារចាំផ្ទះហែងបើដេកតែធ្វើកូនទេហែងចាញ់ឆ្កែហើយបើចាញ់ឆ្កែហើយក៏មិនរកជំនួយពីអញអញមិនមែនឲ្យមនុស្សអញ្ចឹងទេអញប្រាប់ហើយលក្ខខណ្ឌសម្រាប់អ្នកដតីបងប្អូនខ្ញុំដាក់លក្ខខណ្ឌតើប៉ុណ្្នឹងឯងធ្វើខ្លួនសមឲ្យខ្ញុំជួយផងដល់ពេលលក្ខខណ្ឌសម្រាប់ខ្ញុំខ្ញុំថាក្មួយទុកពូតែក្នុងករណីប្រើការកើតណាក្មួយប្រើការលែងកើតកំទុកពូឲ្យសោះជួយពូតែមួយបានហើយជួយពូទៅឲ្យផុតទៅនេះជាបំណងរបស់ពូណាឲ្យច្បាស់លាស់បើក្មួយទុកពូនៅលើក្រែនទៅតន្តតោះជាបំណងរបស់ក្មួយឯណាមិនមែនបំណងរបស់ពូឯណាបំពេញបំណងខ្លួនឯងទេណាពូចង់ទៅណាឲ្យច្បាស់ពូនៅតែក្នុងករណីដែលពូធ្វើការកើតទេយ៉ាងតិចបំផុតក៏នៅឲ្យយោបល់គេកើតចាំទុកពូនៅបាននៅមិនកើតទេឲ្យពូទៅទៅជួយធ្វើឲ្យពូផងអានឹងជាបំណងរបស់ពូពូសនោមពោក្មួយតែមួយនឹងទេក្នុងជីវិតហើយបើពូដល់កំណត់នឹងហើយក្មួយនៅតែចង់ទុកអានឹងត្រូវចាំឲ្យច្បាស់ចាំពាក្យពូថានឹងជាបំណងរបស់ក្មួយទេណាមិនមែនជាបំណងរបស់ពូទេណាក្មួយធ្វើដើម្បីបំរើខ្លួនឯងទេណាបើពូនៅធ្វើការកើតទុកពូចុះមិនជាបញ្ហាអ្វីទេ
យើងបងប្អូនយើងមានអារម្មណ៍ថារស់នៅដើម្បីតែគេអស់អីអស់ការងារធ្វើបងប្អូនខ្ញុំឃើញអ្នកមានសពថ្ងៃគេស៊ីដេខ្ញុំថាគេអត់ធន់ទេណាបងប្អូនបើខ្ញុំថាអញដូចមិនដឹងរស់ធ្វើអីរស់ធ្វើអីបើចុងក្រោយគង់តែងាប់ដដែលអត់ដឹងរស់ធ្វើអីអញទៅមុនណាបងប្អូនតែសពថ្ងៃអត់ទាន់ទៅនៅមានការងារធ្វើដល់ពេលពួកអាខូចវាក្តៅកាហាយខ្ញុំវាលឺខ្ញុំនិយាយចឹងខំមានស្នាការណាងាប់អញថាស្រួលតើស្រួលផុតអញលក្ខខណ្ឌអញខ្លីចាំតែពួកអាឈាមឆ្កែងាប់អស់អញអស់ការងារធ្វើងាប់ហើយងាប់អញជាសត្រូវរបស់អំពើក្រក់ទាំងឡាយចិត្តអញចឹងអត់មានដកទ័ពថយដូចជំនាន់ម៉ែឪអញទេខ្ញុំមានពេលខ្លះខ្ញុំមានអារម្មណ៍ថាខ្ញុំដូចចិត្តអាក្រក់ជាងម៉ែឪខ្ញុំហ៎បងប្អូនម៉ែខ្ញុំឪខ្ញុំអីគាត់ជួយមរើសមុខហ៎បងប្អូនជួយមរើសមុខជួយចិត្តតែជួយហ្មងណាគាត់ជួយគាត់អាណិតហ្មងណាអាអ្នកដេកតែធ្វើកូនពេញផ្ទះហ្នឹងក៏គាត់ជួយដែរហើយខ្ញុំវាញាត់អាញាត់បែដងខ្ញុំញាត់អាហ្នឹងអត់ចូលទេបងអត់ញាត់ចូលទេឲ្យតែឃើញមុខអាហ្នឹងខ្ញុំក្តៅហ្មងខ្ញុំថាអញហើយអញក្តៅមិនចាញ់ពួកអាដើរធ្វើបាបគេទេណាបងប្អូនខ្ញុំអាពួកដើរបាញ់បោះគេហ្នឹងខ្ញុំស្អប់ណាប៉ុន្តែអាពួកដេកធ្វើកូនតាមតែផ្ទះដេកតែធ្វើកូនហ្នឹងខ្ញុំស្អប់អត់ចាញ់ពួកអាដើរបាញ់បោះទេបងប្អូនខ្ញុំថាស្អីក៏កើតមកចង្រៃផែនដីម្ល៉េះរួចដើរបោះឆ្នោតងាប់គេងាប់ឯងទៀតនោះដើរបោះឆ្នោតឲ្យងាប់គេងាប់ឯងទៀតអញ្ចឹងបានខ្ញុំពួកអញ្ចឹងមកជួយខ្ញុំហ្នឹងថាជួយមិនខ្មិចហ៎បើតាមអញថាជួយស្លាប់ហើយខ្ញុំលឿនតិចទៅនេះហ៎រស់ធ្វើអីហើយហ្នឹងដល់ពេលម៉ែឪយើងវិញគាត់ជួយមកសពហ្មងអាមិនក៏គាត់ជួយខ្ញុំថាដូចម៉ែយើងចិត្តល្អជាងយើងឯងអញដូចចិត្តអត់ល្អដល់ម្លឹងខ្ញុំពួកអាខូចញាត់មិនចូលមកបងប្អូនញាត់មិនចូលបេះដូងខ្ញុំស្អប់ហ្មងខ្ញុំឃើញអ្នកខ្លះបងប្អូនមនុស្សខូចខូចហើយមករកការជួយពីយើងថាខ្ញុំស្អប់នោះស្អប់ម្ល៉េះខ្ញុំចេះតែថាងាប់ហើយមករកអញជួយមិនអញមានអារម្មណ៍ថាមនុស្សហ្នឹងមិនស័កសមរស់នៅលើផែនដីផងមិនស័កសមបើឲ្យអញជាអ្នកចាត់ការណាអញជាយមរាជអញចាត់ការយូរហើយមិនស័កសមរស់នៅលើផែនដីទេអញចាត់ការទៅបាត់ហើយតែនេះអញមិនមែនជាអ្នកចាត់ចែងវាសនារបស់ឯងបងប្អូនណាដល់ពេលយើងអត់បានគិតអំពីខ្លួនយើងទៅនរកទៅប្រេតណាអារម្មណ៍របស់យើងចេញដល់កម្រិតនឹងហ្មងបងប្អូនចេញដល់កម្រិតនឹងហ្មងគឺថាយើងអត់ខ្លាចនរកប្រេតក៏យើងខ្លាចឋានសួគ៌ក៏យើងមិនចង់ទៅដល់ពេលចឹងយើងមើលងឿនស្រួលហ្មងអាណាចង្រៃຕົកវាធ្វើអីហ៎អញ្ចឹងអាណារស់នៅជំនាន់គេຕົកហ្មងអារម្មណ៍របស់យើងអត់ខ្លាចផងឋាននរកបើយើងខ្លាចហើយខ្លាចឈាមយ៉ាងអួយបាញ់មនុស្សចោលហើយខ្លាចឈាមហ៎វ៉ៃបើខ្លាចឈាមជក់បាត់ភ្នែកកេះកៃហ្មងភុញទាំងហ្មងខ្លាចឈាមអត់មានខ្លាចនរកអត់មានខ្លាចប្រេតបងប្អូនឆ្លោះគ្នាសប្ងាយនរកប្រេតនរកប្រេតជឿព្រះយេស៊ូវជឿនេះជឿនោះនឹងថាវាមិនអស់អញនឹងថ្មងកុំអាននិយាយថាមានបាំងភ្លើងឬមាននរកប្រេតកុំអាននិយាយថាបើមានមែនឲ្យវាទៅក៏ទៅទៅវាថៃហាសម្រាប់យើងមួយឲ្យវាទៅទៅក៏ទៅថៃទៅមួយមកបងប្អូនដាច់មួយមកថាដាច់ស្រួលហ្មងដាច់នៅសល់តែរឿងភ្លឺបរោយដាច់នៅសល់តែរឿងភ្លឺហ្មងធ្វើបាហាអត់ធ្វើទេប្រសាងមកអង្គាសលុយអូចូលប៉ុនមួយអាត្មាទៅបានឡើងឋានសួគ៌អូអត់ទេពួកអត់មានគិតរឿងរក់ប្រែផងអាហ្នឹងដល់សអើភ្លឺដល់ពេលភ្លឺស្រួលមើលធ្វើថ្នល់ធ្វើអីអូខេធ្វើអីអីមិននឹកឃើញធ្វើដល់ពេលយើងគិតតែអាភ្លឺយើងចោលអានោះចោលបងប្អូនចិត្តហ្នឹងបងប្អូនចិត្តហ្នឹងចិត្តសណ្ដានហ្នឹងបងប្អូនដែលចុតិបដិសន្ធិក្នុងទីខ្ពស់ក្នុងភាពភ្លឺស្វាងមកទៀតបងប្អូនអញ្ចឹងទៀតហ្មងចិត្តនឹងចិត្តភ្លឺស្វាងនឹងបងប្អូនចិត្តជាអ្នកលះបង់ប្រយោជន៍ដល់ខ្លួនដើម្បីអ្នកដតេនឹងចិត្តលំដាប់ព្រះណាបងប្អូនចិត្តនឹងអញ្ចឹងមកខ្ញុំជាចង់ប្រាប់បងប្អូនឲ្យរៀនរស់នៅអញ្ចឹងទៅបងប្អូនស្រួលរស់គេបោកមិនបានហើយស្រាលទាំងកូនស្រាលទាំងចៅហើយរស់នៅមានប្រយោជន៍សម្រាប់សង្គមជាតិទៅទៀតខ្ញុំមិនចង់ឲ្យបងប្អូនធ្វើតាមខ្ញុំទេក៏ប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនយល់ពេលណាយល់បងប្អូនមានកម្លាំងចិត្តធ្វើដល់ខ្លួនឯងហ្មងអារម្មណ៍ថានឹងអើត្រូវមែនអញគិតថារស់នៅអញ្ចឹងដែរសូមអភ័យទោសដោយសារពេលវេលារបស់យើងដល់ទីបញ្ចប់ហើយខ្ញុំសូមបញ្ចប់ដំណើរខ្ញុំចម្រើនខ្ញុំសូមអរគុណ